លោកចូលមកក្រុងក្រាំងនេះរដ្ឋបងខ្ញុំប្រុសស្រីគ្រប់គ្នាដែលកំពុងចូលរួមមើលសូមមកសក្ការៈលោកម្ចាស់គ្រប់អង្គផងដែលបាននិមន្តចូលរួមមើលនៅក្នុងពេលយប់នេះអាត្មាភាពប្រាថ្នានិយាយអំពីរឿងបុណ្យ7ថ្ងៃបន្តិចធ្លាប់និយាយមកច្រើនដងហើយតែមានញោមស្រីគាត់នៅឆ្ងល់កន្លែងហ្នឹងអញ្ចឹងក៏និយាយខ្លះទៅគាត់ស្ដាប់ហើយនឹងទាញយកពីមេរៀនរបស់ព្រះដែលព្រះអង្គនិយាយពីរឿងបុណ្យកុសលហ្នឹងហើយយកបានគិតទាំងអស់គ្នាតាមពិតទៅការនិយាយបងអាត្មាអាត្មាគ្រាន់តែប្រាប់អំពីហេតុផលតាមការយល់ឃើញរបស់ខ្លួនมันបានដាក់នៅការកំណត់ថាអ្នកធ្វើបុណ្យត្រូវតែធ្វើបែបហ្នឹងណាប៉ុន្តែសម្រាប់អាត្មាដែលបានរៀនមកខ្លួនឯងយល់អញ្ចឹងនៅក្នុងពេលហ្នឹងអាត្មាចង់និយាយញោមញោមអាចខបិនសាក់សួរបានណាអាត្មានឹងនិយាយអំពីរឿងបុណ្យ7ថ្ងៃរបស់ខ្មែរយើងតិចហើយចាំនិយាយថាតើប្រសាមពុតបងសំដែងក្នុងរឿងហ្នឹងអត់រឿងបុណ្យ7ថ្ងៃហ្នឹងជាការចាំរបស់អាត្មាមកទេការនៅកូនក្មេងនៅក្មេងៗហ្នឹងធ្លាប់មានរឿងគេប្រឆោតគេប្រឆោតរឿងឲ្យខ្លាចគេប្រឆោតថាម៉េចថាខ្មោចងាប់អាត្មាឮតគេដែរឮតតគេដែរថាខ្មោចងាប់ទៅហើយហ្នឹងវានៅសល់ព្រលឹងវិញ្ញាណនៅដឹងខ្លួនអញ្ចឹងណាកាយហ្នឹងវាងាប់ទៅប៉ុន្តែនៅសល់អាព្រលឹងមួយដែលងើបចេញពីកាយហ្នឹងទៅវាមិនទាន់ដឹងខ្លួនឯងងាប់គេថាអញ្ចឹងកាយគេយកទៅដុតបាត់ហើយនោះគេទៅដុតអីប្រឆាបាត់ហើយប៉ុន្តែម្ចាស់នេះដឹងខ្លួននេះមិនដឹងដើរទៅណាទេងើបទៅបាត់ហើយយាយតាហ្នឹងដល់ពេលបាន7ថ្ងៃបានគាត់នឹងដឹងខ្លួនអញ្ចឹងណានេះរឿងគេនិយាយទេអាម៉ាកំពុងនិយាយរឿងគេនិយាយស្ដាប់នៅវិទូចបាន7ថ្ងៃបានដឹងខ្លួនដល់ពេលដឹងខ្លួនទៅមើលយំសោកសាថ្មីថាអូអញងាប់បាត់ហើយគេយកទៅដុតបាត់ហើយអញ្ចឹងណាដល់ពេលអញ្ចឹងមុននឹងទៅគេថាមកលេងផ្ទះខ្មោចហ្នឹងមកលេងផ្ទះហ្នឹងគឺមកពេលយប់អាត្មានៅក្មេងៗមិនដែរដឹងដែររឿងអញ្ចឹងដល់ពេលឮគេនិយាយអញ្ចឹងខ្លាចឲ្យតែខ្មោចងាប់ដបងដបងមិនសូវអីទេពេលអាបាន7ថ្ងៃហ្នឹងគឺហ៊ានឡើងផ្ទះបើហើយអញ្ចឹងឡូដល់មាននិយាយរបស់ខ្លួនឯងស្លាប់ខ្លួននៅជាមួយយាយគាត់និយាយស្លាប់ហ្នឹងតែបើខ្លាចនិយាយបើថ្ងៃទី7ហ្នឹងថ្ងៃហ្នឹងអង្គុយទៅស្រាវមកថាប្រកបជាខ្មោចយាយមកលេងផ្ទះហើយតាមើលហ៊ានឡើងផ្ទះណាព្រោះក្មេងៗមិនខ្លាចផង
ដល់ពេលអញ្ចឹងខ្លួនឯងយល់ទេនៅពីតូនយល់ថាអាគេធ្វើបុណ្យ7ថ្ងៃនេះងាប់ទៅបាន7ថ្ងៃនឹងបានគេធ្វើបុណ្យទិសឲ្យនេះណាប្រហែលជាគេធ្វើដើម្បីជូនបុណ្យកុសលដល់អ្នកងាប់ដែលទើបដឹងខ្លួននឹងដឹងព្រោះមនុស្សងាប់ថ្មីថ្មីវាដឹងខ្លួនអាត្មាវាយល់អញ្ចឹងទៅតែ7ថ្ងៃបាត់ដឹងខ្លួនដឹងតែខ្លួនឯងងាប់អញ្ចឹងគេធ្វើបុណ្យទិសឲ្យ7ថ្ងៃអញ្ចឹងទៅអានឹងរឿងរ៉ាវដែលធ្លាប់ចាំពីតូចប៉ុន្តែមានរឿងរ៉ាវមួយទៀតរបស់ខ្មែរយើងអត់ទាន់និយាយខុសនិយាយត្រូវនិយាយតាមនឹងសិនធ្លាប់មានសភើគេនិយាយអំពីរឿងប្រវត្តិបុណ្យ7ថ្ងៃហ្នឹងថាមានក្រុមគ្រួសារមួយហ្នឹងគាត់ស្លាប់ដល់ពេលស្លាប់ម្នាក់នៅក្នុងក្រុមគ្រួសារហ្នឹងទៅវាគ្នាវាក្រវារកលុយកាក់វារកអីរៀបចំកម្មវិធីបុណ្យឲ្យត្រូវតាមប្រពៃណីគេហ្នឹងវាមិនបានដល់ពេលអញ្ចឹងក៏ចេះតែទុកសាកសពហ្នឹងទៅវារកលុយមិនទាន់បានទុកទុករហូតដល់មកប្រហែលជាមួយអាទិត្យដល់ពេលមកហើយបានប្រហែលជាមួយអាទិត្យទើបរៀបចំកម្មវិធីបុណ្យហ្នឹងឲ្យខ្មោចហ្នឹងអញ្ចឹងណារាប់តាំងពីថ្ងៃងាប់មកដល់ថ្ងៃធ្វើបុណ្យឲ្យយកទៅដុតយកទៅបូជាទិសបុណ្យអីហ្នឹងវាប្រហែលជា7ថ្ងៃដល់ពេលយើងគេឲ្យឈ្មោះបុណ្យរបស់គេហ្នឹងថាបុណ្យ7ថ្ងៃអញ្ចឹងទៅអានេះរឿងខ្មែរមួយដែលធ្លាប់ដឹងមកហើយនឹងរឿងដែលខ្លួនឯងធ្លាប់ឮពីតូចយល់ច្រឡំមកអញ្ចឹងណាតែបើតាមការពិតទៅរឿងបុណ្យកុសលនៅក្នុងវិរិយព្រះពុទ្ធក្នុងពុទ្ធសាសនាព្រះអង្គអត់មានសំណៃរឿងកំណត់ថ្ងៃខែទេញោមអត់មានកំណត់ថ្ងៃខែទេព្រះអង្គគ្រាន់តែនិយាយអញ្ចេះនិយាយថាបើសិនបើអ្នកត្រូវការធ្វើត្រូវកាលៈទេសៈឧទោដោយក្នុងរឿងទានអញ្ចឹងព្រះអង្គបាននិយាយពីចំណុចថាទានថ្វាយត្រូវកាលទានរបស់សប្បុរសថ្វាយត្រូវកាលត្រង់ណាត្រូវកាលត្រង់ថាពេលដែលមនុស្សកំពុងតែមានសេចក្តីត្រូវការខ្លាំងខ្លួនឯងនឹងដាក់ចំកន្លែងនឹងបើវាអញ្ចឹងណាញោមឧទោដូចអូថោអាត្មាលើកងាយៗសរសើរអូថោថានៅប្រទេសខ្មែរយើងនឹងអូថោខេត្តបាត់ដំបងអញ្ចឹងណាមានទឹកចំនួនមកវាលិចបាក់ផ្ទះបាក់អីវាខ្វះអង្គខ្វះស្រូវដល់ពេលអញ្ចឹងការជួយរបស់យើងឲ្យវាត្រូវចំកាលណាមានតែរឿងជួយបាយទឹកទេញោមនៅក្នុងសម័យដែលអ្នកស្រុកបាត់ដំបងកំពុងតែវាលិចផ្ទះលិចគោលិចកវីស្រែចម្ការអស់ទៅវាអត់បាយនោះមានតែរឿងជួយបាយជួយទឹកទេគេហៅថាជួយត្រូវកាលមកគ្មានអីគួរជួយចឹងហ្នឹងធម្មទេសនាជួយបញ្យលជួយអភិវឌ្ឍខ្នល់អភិវឌ្ឍសាលាជួយសម្ពោធខោអាវជួយអីក៏មិនសមហើយក៏មិនសមឲ្យល្អដូចជាការជួយរឿងបាយរឿងទឹកហ្នឹងដែរព្រោះក្នុងគណៈដែលមនុស្សបាត់បង់អវ័យគ្រប់យ៉ាងហើយរឿងដែលសំខាន់គឺរឿងបាយចូលកាពះសិនណាអាក្រៅពីហ្នឹងយើងគិតតាមក្រៅរឿងជ្រោកឯណាដេកឯណាតើទៅត្រូវសាងភូមិឋាននៅណាអញ្ចឹងវាមិនមែនថាមិនត្រូវការទេមនុស្សវាត្រូវការដែរគ្រាន់តែថាវាមកតាមក្រោយតែអ្វីដែលសំខាន់ពួកគេអត់បាយច្រើនថ្ងៃហើយកំពុងកោពោះអញ្ចឹងការឲ្យបាយឲ្យទឹកឲ្យនំចំណីហ្នឹងឲ្យចំក្នុងគណៈដែលគេកំពុងតែខ្វះខាតហ្នឹងបើសាងពុទ្ធបាននិយាយឡើងនឹងដែរអញ្ចឹងណាញោមគេហៅថាថ្វាយទៀនឲ្យត្រូវការមនុស្សកំពុងត្រូវការបាយគឺមានតែរឹកបាយហ្នឹងហើយវាមិនមែនបានន័យថាយើងឲ្យរបស់ផ្សេងហ្នឹងមិនមែនជាបុណ្យមិនមែនឲ្យដោយចិត្តសង្គ្រោះមិនមែនអញ្ចឹងទេឧទោដោយញោមដើរជួបអ្នកសុំទានអញ្ចឹងញោមយើងចង់ជួយបិចជួយសភើជួយទីស្នាក់នៅជួយអីអញ្ចឹងវាអត់ទាន់តម្រូវការរបស់ពួកគាត់ដែលគាត់អត់បាយមកប្រហែលជា2ថ្ងៃទៅហើយអាកំពុងអង្គុយតាមខ្នល់លមូលពោះហ្នឹងណារឿងបាយហ្នឹងគួរឲ្យមុនគេរឿងបាយធ្វើមិនឲ្យតែគាត់នឹងបានឆ្ងាញ់បានស្រួលសិនណាសម្រួលកាយរបស់គាត់សិនអាហ្នឹងគេឲ្យត្រូវតម្រូវការអញ្ចឹងអារឿងបន្ទាប់ពីគាត់បានឆ្ងាញ់បានឆ្អែតហើយយើងត្រូវ
ត្រូវជ្រកឯណាត្រូវធ្វើម៉េចឲ្យគាត់ទៅនៅឯណាឲ្យគាត់ស្លៀកពាក់ម៉េចអីចឹងណានាំទៅកន្លែងណាកន្លែងណាផ្ដាល់អីដល់គាត់តទៅការងារលុយកាក់អីផ្សេងទៀតហ្នឹងវាសិតតែសំខាន់ហើយប៉ុន្តែវាអត់ទាន់ចាំបាច់ជាងបាយទេព្រោះមនុស្សកំពុងតែអត់បាយវាវេទនាណាអញ្ចឹងបើសិនជានិយាយដល់ចំណុចហ្នឹងប្រសាងពុទ្ធមានសម្ដាយមែនខ្ញុំនៅក្នុងពុទ្ធសាសនាយើងនិយាយអញ្ចឹងតែថាឲ្យទៅនិយាយពីរឿងកំណត់ថ្ងៃថាប្រហែលថ្ងៃប្រហែលថ្ងៃធ្វើខែណាធ្វើរដូវណាឲ្យចំសម័យរដូវនេះត្រូវធ្វើបុណ្យអីរដូវនោះត្រូវធ្វើបុណ្យអីអត់មាននេះក្នុងពុទ្ធសាសនាអត់មាននេះសម្រាប់ការមើលឃើញបរធម្មាធ្លាប់រៀនមកអត់ដែរឃើញសោះដែលរកមើលកន្លែងណាមួយឲ្យឃើញថាព្រះអង្គបានសម្ដែងរឿងថ្ងៃនេះធ្វើបុណ្យអីខែនេះធ្វើបុណ្យអីកំណត់ម៉ាត់ថ្ងៃម៉ាត់ថ្ងៃអត់មាននេះណាតែវាមិនដឹងជាម៉េចស្រុកយើងនឹងវាចេះតែកំណត់ថ្ងៃខែខ្លួនឯងអីខ្លួនឯងរហូតដល់មានការចាំតតគ្នាថាបុណ្យត្រូវធ្វើតែអញ្ចឹងអាមនុស្សស្លាប់ហើយនឹងអាធ្វើថ្ងៃណាមួយថ្ងៃទៅរងចាំណោ7ថ្ងៃទៀតបានធ្វើទៅចាំ100ថ្ងៃទៀតបានធ្វើទៅបើមុននឹងធ្វើអត់បានទេមកដូចថាធ្វើទៅវាណាមិនគាត់ហ្នឹងគាត់មិនហ៊ានអញ្ចឹងមកដូចថាប្របីនេះនោះវាមានអត្តពលលើពួកគាត់គេធ្វើអញ្ចឹងគ្រប់ទៅគ្នាហើយឯងក៏អង្គុយរងចាំហ្នឹងទៅហើយដល់ពេលយើងមកបដិញ្ញាខ្លួនថាជាពុទ្ធសាសនិកព្រះសាស្តាផងអត់មានសំដៅរឿងហ្នឹងសោះបងនិយាយថារឿងបុណ្យកុសលវាតាក់ទងរឿងផ្លូវចិត្តហើយការធ្វើចេញទៅបន្ទាប់អំពីមានចិត្តហើយហ្នឹងកាយនិងវាចារបស់យើងដែលធ្វើទៅហ្នឹងគ្រាន់ថាធ្វើឲ្យសមគួរតាមកាលឲ្យត្រូវតម្រូវការធ្វើឲ្យវាសមគួរដល់មនុស្សដែលគួរធ្វើអីចឹងហ្នឹងព្រះអង្គមាននិយាយអញ្ចឹងតែបើថ្ងៃខែត្រូវធ្វើខែណាខែណាប្រសាងពុទ្ធបានសម្ដែងតែគ្នាយើងនឹងទេខ្ញុំតែស្រុកយើងនឹងទេដែលយើងចេះតែកំណត់មិនដឹងតាណាផ្ដើមមុនដល់ពេលអ្នកក្រោយក្រោយនេះគាត់មិនហ៊ានបដិសេធរួចដូនតាទៅហើយឲ្យតែជិញទៅពាក្យទៅដូនតាគឺពិបាកនិយាយគ្នាហ្នឹងមកមានមនុស្សខ្លះគាត់អត់យល់ទេគាត់អត់យល់អ្វីដែលជាសម្បត្តិដូនតាអ្វីដែលមិនមែនជាសម្បត្តិដូនតាណាអ្វីណាដែលជាសម្បត្តិដូនតាយើងអាចនិយាយបានថាតើតែវាជាចំណុចល្អកូនចៅចំនួនក្រោយធ្វើតាមទៅវាកើតប្រយោជន៍កើតសុខកើតអីចឹងណាអានោះបានគេហៅថាសម្បត្តិមរតករបស់ដូនតាប៉ុន្តែកន្លែងណាដែលជាកំហុសឆ្គងរបស់ដូនតាពួកគាត់ល្ងងដែរគាត់ចាស់ពីដើមពួកគាត់នៅល្ងងដែរគាត់ធ្វើបែបល្ងងល្ងងមកវាមិនមែនបានថាទាំងអស់នោះជាសម្បត្តិដូនតាខ្ញុំយល់ដែរមិនមែនថាឲ្យតែរបស់ចាស់គឺសម្បត្តិទេខ្ញុំយល់វាថាសម្បត្តិដែរសម្បត្តិនោះមិនមែនថាវាតតាអាចចំណុចណាដែលវាកើតប្រយោជន៍វាត្រូវតាមធម៌ណាវាកើតប្រយោជន៍មែនមែននោះបានយើងថាឯរបស់ដូនតាมันគួរណាយបាត់បងទេគួរតែរសារវាទុកសម្បត្តិដូនតាអញ្ចឹងបានតែអាកន្លែងណាដែលជាចំណុចខ្វះខាតរបស់ដូនតាវាមិនមែនជាសម្បត្តិដូនតាទេមិនមែនថាឲ្យទៅសល់ពីមនុស្សចាស់ហៅថាសម្បត្តិទេញោមឧបមាស្ដាប់ឧទោថាឪពុកម្ដាយរបស់ញោមការរស់នៅគាត់ខំប្រឹងប្រែងរកស៊ីដល់ពេលអញ្ចឹងពេលដែលគាត់ស្លាប់ទៅលុយកាក់ផ្ទះសម្បែងគោក្បីអានេះគេហៅថាមរតករបស់ឪពុកម្ដាយសម្បត្តិរបស់ដូនតាព្រោះមានប្រយោជន៍នោះព្រោះយើងយកទៅប្រើវាមានប្រយោជន៍ប៉ុន្តែកន្លែងកំហុសខុសឆ្គងរបស់គាត់អីចឹងកន្លែងណាអត់ប្រយោជន៍ឧទោសថាប្រគុណអាចអីចឹងដៅមុខផ្ទះដៅភក់ជ្រាំប្រគុណអាចគោអាចកបីនៅទៅពីវាពីកាលហ្នឹងទៅអញ្ចឹងណាខោអាវកាចាស់លហែកពីងទឹកបែកអីអញ្ចឹងទៅសម្រាមនៃគាត់មិនទាន់កើបយកទៅបោះចោលអាហ្នឹងមិនរបស់ចាស់ដែរហើយយើងថាអានេះសម្បត្តិដូនតាណាមិនត្រូវយកទៅណាទេត្រូវតែរសារវាទុកអញ្ចឹងប្រគុណដែលពេញហើយសត្វតែមកប្រគុណពេញនោះដែលគាត់ចុះមកពីមុននោះគឺថានោះក៏ជាសម្បត្តិដែរយើងត្រូវតែយកយើងត្រូវតែរសារវាត្រូវតែទទួលមិនអញ្ចឹងទេខ្ញុំ
យើងអាចនិយាយបានថាវាតរតែរបស់ណាដែលមានប្រយោជន៍មានសារៈខ្លឹមសារយើងអាចប្រើប្រាស់បានតុកទូកអីខោអាវសំពត់ដែលវាប្រើប្រាស់កើតលុយកាក់ដីស្រែចម្ការអញ្ចឹងដែរម៉ែឪយើងបន្សល់ទុកឲ្យឬថាពាក្យទូមានព្រៀងប្រដៅរបស់គាត់មេរៀនរបស់គាត់អីយ៉ាងទៅយើងហៅថាមរតកដូនតាសម្បត្តិរបស់ដូនតាហ្នឹងទេដែលយើងអាចរសារគួររសារវាមិនត្រូវបំបត្តិណាប៉ុន្តែវាកន្លែងណាដែលវាអត់ប្រយោជន៍ផងមានខ្លឹមសារផងរបស់អត់ប្រយោជន៍ដែលគាត់សាងចេញពីកំហុសផ្លូវចិត្តរបស់គាត់គាត់យល់ខុសនោះស្រាប់ថាប្រកាន់យកត្រង់ចំណុចមួយថានេះរបស់ចាស់ដូនតាយើងធ្លាប់ធ្វើមកក៏ហៅថាសម្បត្តិដូនតាដែរជាតាមគ្នាទៅយ៉ាងអត់ត្រូវទេនោះដូចអារឿងធ្វើបន7ថ្ងៃ7អីពុទ្ធណាមានសម្ដែងអត់មានទេមានរឿង7ថ្ងៃគ្មានរឿង100ថ្ងៃទេកងនិយាយតែរឿងផ្លូវចិត្តរបស់អ្នកហ្នឹងតើពិតជាបនមែនអត់ដោយរឿងទៀនអញ្ចឹងតែកណានិយាយរឿងទៀនបងសង្កត់ធ្ងន់អំពីរឿងចេតនាតើពិតជាជួយគេអត់ព្រោះការឲ្យខ្លះវាមិនមែនជាការជួយវាជាការដូរដូចថាដូចអ្នកលក់ដូរអញ្ចឹងយើងមានលុយក្នុងដៃយើងហុចទៅគេក៏ពិតមែនប៉ុន្តែនេះមិនមែនជាការឲ្យណាហុចលុយទៅប៉ុន្តែយើងយករបស់គេមកអញ្ចឹងណានោះវាមិនមែនជាទៀនទេដូចអ្នកចាំជ្រូកយកសាច់លក់អញ្ចឹងញោមដាក់កតួកដាក់បាយបាញ់ទឹកឲ្យធ្វើត្រង់ឲ្យស្មានតែទៀតណាហុចទៅរាល់ថ្ងៃនោះឲ្យចំណីឲ្យអីចឹងណាឲ្យបាយឲ្យកតួកបាញ់ទឹកបាញ់អីអូទៅណោកដល់ចាំឡើងធាត់អាលងអាលងដល់ពេលអ្នកមិនយល់មើលទៅគាត់នេះមានការលះបងដល់សត្វណានិតសត្វមែននេះណាតាមពិតទៅចាំយកសាច់លក់ទៅអានឹងជាការដោះដូរវាមិនជាទៀនណាអំណោយក្តីអីក្តីដែលគេដាក់យកនួយចង់បានអ្វីពីយើងទៅនោះណាអានោះវាមិនមែនជាទៀននេះទេវាមានការហុចឲ្យទៅក៏ពិតមែនប៉ុន្តែវាមិនមែនជាទៀនមិនមែនជាចាកៈខ្ញុំយល់ទេតើតើរឿងទៀនហ្នឹងភាសាបាលីប្រែថាឲ្យប៉ុន្តែដល់ពេលនិយាយទួបនពិតប្រសាពុទ្ធបានប្រាប់ថាសម្ដៅយកចាកៈចេតនាទេពាក្យថាចាកៈហ្នឹងគឺចិត្តលះបងហើយធ្វើម៉េចទៅបានវាលះបងកើតអាការលះបងហ្នឹងវាកើតចេញពីក្តីអាណិតទី1ហ៎ពួកបដិគីអកៈលើលងវាមាន2ប្រភេទអា1ហ្នឹងគួរដល់ការអាណិតដូចអ្នកសុំទៀនអ្នកក្រីក្រអ្នកលំបាកអ្នកកើតទុកជាងយើងហ្នឹងណាពួកហ្នឹងដែលយើងឲ្យទៅហ្នឹងឲ្យព្រោះអាណិតខ្ញុំវាលំបាកទ្រាំហើយពេលដែលឃើញគេកើតទុកអញ្ចឹងអាណិតពេកពិបាកភ្នែកពេកទៅញាប់ញ័រក្នុងទ្រូងក៏ឲ្យទៅចាកៈណាចិត្តចង់ឲ្យនោះក៏វាកើតឡើងដល់ពេលមកពួកទៀតយើងបានអាណិតអីទេប៉ុន្តែព្រោះចង់បូជាឧទោដូចពិខុសាមណេរអញ្ចឹងចុះលោកវាគ្មានអីគួរអាណិតទេខ្ញុំមិនដែលឃើញញោមណាឲ្យបាយដល់លោកដោយសារអាណិតទេវាមិនសូវមានទេភាគច្រើនមកជ្រះថ្លាអញ្ចឹងណាដូចថាយើងប្រគេនអីដល់ប្រពុតអញ្ចឹងទៅអាណិតប្រពុតខ្ញុំញោមអាណិតប្រពុតទេអូយព្រះអង្គគួរអាណិតដល់ហើយលំបាកវេទនាខ្ញុំក៏ណាអាណិតព្រះអង្គណាបានប្រគេនបាយទៅមែនទេបរិស័ទដែលថ្វាយចង្ហាន់ដល់ប្រសាមពុទ្ធអំពីសម័យមុនមិនមែនព្រោះអាណិតទេពួកគេមានសេចក្តីជ្រះថ្លាវិញអញ្ចឹងណាដោយការដឹងគុណដោយការត្រេកអរចំពោះគុណធម៌គុណសម្បត្តិរបស់ព្រះអញ្ចឹងទៅក៏ប្រគេនបាយប្រគេនទឹកអញ្ចឹងទៅនេះអាត្មាលើកទូយ៉ាងព្រះណាបដិគិអកពួកទី2ហ្នឹងដែលយើងឲ្យទៅហ្នឹងណាដែលយើងឲ្យទៅហ្នឹងគឺឲ្យព្រោះចិត្តចង់បូជាមិនមែនព្រោះអាណិតទេឯពួកអ្នកយ៉ាប់ជាងយើងណាមនុស្សក្រីក្រយាយតាចាស់ចាស់កូនក្មេងឬអ្នកមានបញ្ហាក្នុងសង្គមទឹកចំនួនភ្លើងឆេះទៀះអីចឹងណាពេលដែលឃើញពួកគាត់លំបាកវេទនាអញ្ចឹងដេកហាខ្យល់ហាភ្លៀងហ្នឹងអាហ្នឹងមិនឲ្យទៅព្រោះជ្រះថ្លាណាឲ្យទៅព្រោះអាណិតពេលណាដែលសេចក្តីអាណិតមានសេចក្តីជ្រះថ្លានឹងមានអាពីរហ្នឹងវាជាហេតុវាធ្វើឲ្យចិត្តយើងហ្នឹងចង់ឲ្យអាចិត្តចង់ឲ្យហ្នឹងភាសាបាលីលោកឲ្យឈ្មោះថាចាកៈអញ្ចឹងចាកៈចេតនាអាចាកៈចេតនានោះឯងដែលប្រពុតថាជាបុណ្យខ្ញុំយល់ដែរដល់ពេលយើងចាប់បានកន្លែងហ្នឹងយើងអាចនិយាយបានថារឿងចារឿងបុណ្យនេះណា
បើគ្រាន់តែមានចិត្តចង់ជួយគេនឹងបានបនតាំងពីមិនទាន់មុនធ្វើម្លេះអូតោះខ្ញុំដេកគិតថ្ងៃហ្នឹងស្អែកអញទៅជួយឡៃណាឬថាបាត់ដបងនោះមាន100គ្រួសារខ្ចូលកបတ်ដបងវាឆក់ដួលផ្ទះដួលអីអស់ប្រហែលជាវេទនាហើយតាមមើលឬព័ត៌មានមកអញ្ចឹងដល់ពេលក្តីអាណិតកើតឡើងរៀបចំថានឹងឲ្យអាការគិតទុកមុនណានៅក្នុងថ្ងៃនេះក៏វាជាបនកើតដែរខ្ញុំគិតមើលអានោះក៏ជាបនដែរពូចាកិច្ចចេតនាកើតឡើងតួកុសលកើតដែរណាចាំបាច់និយាយទៅថ្មីដល់យើងទៅធ្វើទៀតនោះកាយរបស់យើងធ្វើតាមចិត្តក្នុងទៀតសម្ដីរបស់យើងសង្គ្រោះឲ្យទៀតនោះវារត់ទៅបនថែមទៀតអញ្ចឹងបានជាប្រសាមពុទ្ធសម្ដែងអំពីរឿងបនហ្នឹងចែកចេញជា3ធំធំទី1ទៅតាមមនោទ្វាគឺសម្ដៅយកចិត្តសុតសុតអាយើងប៉ងថានឹងឲ្យគេនឹងជួយគេនោះក៏ហៅថាបនដែរដល់ពេលយើងបានធ្វើទៅតាមកាយផងដោយចិត្តបែបនងផងគេហៅថាកាយកម្មប៉ុន្តែកាយក្នុងទីនេះមិនអត់មិនអត់ចិត្តទេខ្ញុំមិនដាច់ខាតមិនអត់ចិត្តទេណាចិត្តទៅជាមួយកាយដាក់ឈ្មោះវាមួយទៀតថាកាយកម្មជាបនមិនយើងនិយាយថាឯងគុណបននៅចិត្តថាកាយកម្មជាបនអីមិនគ្រាន់តែកាយទៅទេមិនបនណាមែនទេគឺសំដៅយកកាយដែលមានចិត្តទៅជាមួយបែងចែកឲ្យដាច់អំពីអាចិត្តដំបងណាអាចិត្តដំបងគឺវាមានត្រឹមអាចិត្តដូចចង់ជួយគេគិតចង់ជួយគេនោះអាហ្នឹងដាក់វាទៅមួយដោយឡែកហៅថាមនោកម្មដល់ពេលកាយរបស់យើងបានទៅជាមួយផងហៅថាកាយកម្មពេលខ្លះទៅយើងបានទៅដោយកាយទេយើងជួយដោយសម្ដីអញ្ចឹងណាចិត្តចង់ឲ្យទៅយើងប្រើសម្ដីរបស់យើងក្នុងការផ្ទេរលុយផ្ទេរកាក់ផ្ទេររបស់យើងនឹងឲ្យទៅគេទៅសម្ដីបែបនោះដែលនាំឲ្យកើតប្រយោជន៍ដល់គេនាំសុខដល់គេនោះគេហៅថាវចីកម្មទៅខ្ញុំយល់ទេវិច័យកម្មជាបុណ្យទៅព្រះអង្គនិយាយតែរឿងតួចិត្តហ្នឹងនិយាយតែរឿងតួចិត្តហ្នឹងឯរឿងកាលវិញព្រះអង្គនិយាយថាការថ្វាយទៀនឲ្យត្រូវកាលគឺថ្វាយចំស្ដីត្រូវកាលពេលដែលមនុស្សកំពុងតែត្រូវកាយដាក់ឲ្យចំអានោះបានវាជាទៀនរបស់អ្នកឆ្លាតវៃអញ្ចឹងណាមនុស្សកំពុងតែអត់បាយឯងទៅសង្គ្រោះដោយសម្ពុតខោអាវអញ្ចឹងវាមិនមែនថាមិនល្អទេរបស់ណាក៏គេត្រូវកាលដែរឲ្យតែមានប្រយោជន៍គាត់ថាវាមិនចំសម័យកាលដែលពួកគេកំពុងចង់បានណាបើមនុស្សកំពុងអត់បាយមានការជួយបាយជាដំបូងដល់ពេលបាយស៊ីចូលក្រពះហើយកាយនឹងស្រស់ថ្លាអារឿងសពតខោអាវមកតាមក្រោយអារឿងការបយលឲ្យគេចេះដឹងមានការងារមានអីផ្ទាល់ខ្លួនមានចំណេះដឹងក៏មកតាមក្រោយទៀតបើតែដែលសំខាន់ធ្វើឲ្យមនុស្សនឹងបាត់ឃ្លានសិនមិនអាចធ្វើអីកើតអញ្ចឹងព្រះអង្គនិយាយបើចំណុចហ្នឹងព្រះអង្គនិយាយណាខ្ញុំតែបើនិយាយថាខែនេះប៉ុនអីឆ្នាំនេះប៉ុនអីអត់មានទេប្រពុតអត់មានទេខ្ញុំកៃឡូថាអាត្មាទៅមើលមិនទាន់សពប៉ុន្តែតាមដែលរៀនមកនឹងអានបីដកសិក្សាអំពីពុទ្ធិកាដូចគ្មានកន្លែងណានិយាយអញ្ចឹងផងណាចុចបើទាំងហ្នឹងណាស្នាដល់ពេលអញ្ចឹងអាត្មាសរុបឲ្យយំរឿងប៉ុន7ថ្ងៃនេះណាបែបខ្មែរយើងទេចាត់ទុកថាជាប្រពៃណីជាទម្លាប់ដែលយើងធ្វើតតគ្នាទេតែនៅក្នុងមេរៀនរបស់ព្រះអត់មានទេរឿងប៉ុន7ថ្ងៃអញ្ចឹងណាបន7ថ្ងៃបន100ថ្ងៃបនអីនោះបនខ្មោចបនបច្ច័យ4បនផ្កាបនបាំងស្កូលបនចូលអីបនកឋិនបនចូលទៀតចូលព្រះវស្សាបនអីនោះណាប្រសាពុទ្ធអត់បានសម្ដែងឡើយអត់មានទេខ្ញុំដូចសុបបីតបនកឋិនដែរក៏ប្រពន្ធមិនបានដាក់ឈ្មោះថាបនកឋិនដែរប៉ុន្តែយើងទេនាំនេះហៅព្រះអង្គគ្រាន់និយាយប៉ុណ្ណេះទេខ្ញុំតាក់ទងរឿងកឋិនណាប្រាប់បន្តិចចុះតើតើរឿងកឋិនព្រះអង្គគ្រាន់តែបានសម្ដែងថាពេលណាដែលភិក្ខុសង្ឃនៅចាំប្រសាក្នុងវត្តគ្រប់3ខែហើយព្រះអង្គនិយាយមួយភិក្ខុទេហ្នឹងបើសិនបាទាយុណាកុហកណាមួយគេនៅក្បែរវត្តនោះគេមានសេចក្តីសង្គ្រោះលោកយកសម្ពុតជីវរស្រាច់ស្រាច់ក្តីយកសម្ពុតពណ៌សក្តីហ្នឹង
មកប្រគេនដល់ដៃវិខុសងណាលោកដែលនៅក្នុងវត្តទាំងប្រមាណហ្នឹងចូលជួយគ្នាចាត់ចែងធ្វើជាវយស្រាច់កាត់ដេដាក់បន្ទុដាក់អីយ៉ាងមកចលក់ពណ៌ចលក់អីដាក់លាវដាក់កដុំរបស់វាហើយកុំឲ្យព្រះអាទិត្យរះឡើងនៅក្នុងថ្ងៃហ្នឹងចូលជុំគ្នាហើយចែកទៅហើយវិធីចែកហ្នឹងសោតព្រះអង្គអសង្ព្រះអង្គសង្គ្រោះដល់ភិក្ខុដែលមានបុណ្យតិចព្រះអង្គបានរៀបកម្មវិធីមួយពិធីមួយឲ្យឈ្មោះថាកឋិនមានន័យថាម៉េចពេលចែកគ្នានឹងត្រូវជុំគ្នាជុំគ្នាលោកលោកណាលោកភិក្ខុនឹងឡើងជុំគ្នាក្នុងវិហារហើយឲ្យអង្គណាដែលចាស់ជាភាសាជាងគេដូចជាគ្រូចាតកាវត្តអីចឹងទៅឬអ្នកបួសមុនណាឲ្យលោកនឹងចាប់ដើមកលេសភ្នែករមើលតើបណ្ដាលយើងទាំងឡាយដែលអង្គុយជុំគ្នានឹងអ្នកណាដែលមានជីវៈចាស់ជាងគេចិត្តលហែកទៅហើយជីវៈដែលវាត្រុតត្រោមជាងគេណាអ្នកណាដែលខ្វះខាតជាងគេឲ្យលោករមើលចឹងខ្ញុំឲ្យអ្នកដែលចាស់ភាសាជាងគេរមើលចឹងមើលគ្រប់អង្គមើលអង្គណាចាស់ជាងគេបើសិនបើឃើញអង្គណាចាស់ជាងគេទេក៏បីប្រកាសប្រាប់លោកជុំគ្នានឹងទៅថាឥឡូវយើងឲ្យដល់លោកទៅព្រោះវិខុអង្គនេះមានជីវៈចាស់ជាងគេការធ្វើចឹងគឺពុទ្ធបង្រៀនខ្ញុំព្រោះបើមិនចឹងទេវាអាចថាបើកុំធ្វើអញ្ចឹងទៅតាមព្រះណាអាចថាឲ្យតាមអំពើចិត្តជុំជុំគ្នាមើលទីអង្គនេះធម្មកថាឲ្យលោកទៅនេះអង្គនេះតំណងដល់អង្គនោះតំណងចេះតែឲ្យអញ្ចឹងទៅអ្នកអត់ចេះតែអត់ខ្ញុំយល់ទេអង្គខ្លះជីវរចាស់លែងហែកអញ្ចឹងទៅលោកចេះមត់ចេះកោទៅបោះឬថាគ្មានស្គាល់ញោមណាញោមណីអញ្ចឹងទៅចេះតែអត់ទៅអ្នកដែលសម្បោចេះតែសម្បោវាដូចធម្មកថាគេប្រគេនលុយច្រើនចេះប្រគេនទៅនិមន្តទៅនេះនិមន្តទៅនោះដើរហើអញ្ចឹងអាយវិខុសាមណេរណាដែលអត់អត់ទៅដេកចាំតវត្តអញ្ចឹងដល់ពេលអញ្ចឹងពុទ្ធបានបង្កើតកម្មវិធីមួយថាការចែកជីវរនេះណាត្រូវធ្វើតាមរបៀបតថាគតគឺថាយកទៅដាក់កដាលសងជុំគ្នាហើយចាប់ដើមមើលអង្គណាចាស់ជាងគេគឺអង្គហ្នឹងឯងជីវរចាស់ជាងគេមិនថាលោកវសាមានបួសប្រមាណក៏ឲ្យតែជីវរចាស់ជាងគេត្រូវប្រកាសវិខុសងហ្នឹងថាឥឡូវយើងឲ្យទៅអង្គហ្នឹងព្រោះជីវរចាស់ជាងគេបន្ទាប់មកក៏សូត្រព្រមព្រៀងទៅឲ្យអង្គណាមួយឆ្លៀវឆ្លៀសឡើងប្រកាសទៅបុព្វបុរសងដល់ចម្រើនឥឡូវហ្នឹងកាលសំគួរដល់សងហើយយើងជុំគ្នាហើយព្រមព្រៀងគ្នាហើយយើងនឹងប្រគល់សម្ពុតឲ្យអង្គនេះតើគប់ចិត្តដល់សងអត់គប់ចិត្តដល់ពួកគណៈយើងអត់តើមានអង្គណាមួយជំទាស់ដែរចង់និយាយយ៉ាងណាប្រសិនបើឲ្យសម្ពុតនេះក្នុងភាសានេះឲ្យដល់អង្គដែលចាស់ជាងគេនេះពួកយើងមានរួចឲ្យក្នុងន័យយ៉ាងណាឲ្យដល់អង្គណាដែលចាស់ជាងគេនេះតើមានអង្គណាមួយមិនពេញចិត្តអត់យ៉ាងណាបើពេញចិត្តសូមបញ្ជាក់ពីភាពព្រមព្រៀងដោយការនៅស្ងៀមអត់មាត់អង្គណាអត់មាត់គឺពេញចិត្តដែរតែបើអង្គណាមួយថាអេដូចកើតទេតាណាចង់បានអីឯណាឥឡូវចូលក្រោកឡើងភាសាហ្នឹងណាសមតិអីតនហីហោសេនិយាយក្នុងន័យថាបើលោកអង្គណាមិនជំទាស់ទេណាចូលនៅស្ងៀមទៅដឹងហើយបាច់និយាយច្រើនទេតែបើអង្គណាគិតថាឯដូចមិនគួរទេគួរឲ្យអង្គនេះអង្គនោះវិញចូលនិយាយឡើងហើយមានហេតុផលមកអញ្ចឹងបើអ្នកឯងជំទាស់ហើយអត់មានហេតុផលអត់បានទៀតនៅក្នុងច្បាប់របស់លោកណាហេកណាអត់ពេញចិត្តទេហើយគេសួរទៀតហេតុអីបានមិនពេញចិត្តតែអត់មានហេតុផលអីគេអត់បានទៀតហេតុអីបើមានហេតុផលហើយប៉ុន្តែហេតុផលអត់ត្រឹមត្រូវទេអត់បានទៀតអញ្ចឹងវិខុសងនៅក្នុងវត្តហ្នឹងបើលោកប្រងព្រៀងលោកក៏នៅស្ងៀមទៅហើយឲ្យសម្ពុតទៅម្នាក់ដែលចាស់ហ្នឹងទៅដល់ពេលម្អងដែលបានសម្ពុតចាស់ហ្នឹងហើយទទួលអំពីសងហើយក៏មិនកាន់ទៅឆ្កយយើងទេមិនទៅនងទេយកសម្ពុតនឹងឯងបងអង្គុយមុខវិខុសងជុំគ្នាហើយគេហៅថាក្រាលកឋិនដែលលោកចំណាំទេសខាក្រាលកឋិនក្រាលកឋិនមិនមែនក្រាលស្អីទេញោមគឺសំដៅយកសពតនឹងឯងមកសំដែងសេចក្តីត្រេកអរអរគុណក្នុងន័យរបស់វាគឺយ៉ាងអាត្មាចិត្តនិយាយច្រើនអញ្ចឹងសំដែងនៅសេចក្តីត្រេកអរអរគុណដឹងគុណអំពីវិខុសងដែលពួកលោកមិនព្រមយកខ្លួនឯងហើយអនុគ្រោះខ្លួនអនុគ្រោះខ្ញុំកណាអញ្ចឹងណា
អរគុណចំពោះសងក្នុងន័យនឹងដល់ពេលភិក្ខុសងក៏មិនមែនមិនមាត់មិនកដែរពេលដែលលោកអង្គនឹងពូលអញ្ចឹងហើយក៏អនុមោទនាកឋិនពេលថាអនុមោទនាកឋិនហ្នឹងគឺសំដែងពីស្ដេចត្រេកអរតបទៅវិញដោយទឹកចិត្តរីករាយថាដៃគុណឬថាលោកមានអាយុហ្នឹងបាននឹងត្រឹមត្រូវហើយត្រូវតាមធម៌ហើយសម្ពុទ្ធដែលគេឲ្យហ្នឹងមិនមែនជាការខុសទេគឺពួកយើងព្រមព្រៀងឲ្យត្រូវតាមធម៌ហើយកឋិនហ្នឹងគឺក្រាលត្រូវហើយត្រូវតាមធម៌ហើយអញ្ចឹងណាក្នុងន័យអញ្ចឹងតាខ្ញុំគិតមើលកន្លែងណាទៅដែលទៅជាបុណ្យខ្ញុំត្រង់ណាទៅដែលទៅជាបុណ្យកឋិនខ្ញុំស្ដាប់អាត្មារៀបរាប់ខ្ញុំទៅចាប់យកចំណុចហ្នឹងហើយក៏ជាប់ទៅប៉ណ្ណឹងហើយជាប់តាត្រង់កន្លែងណាទៅដែលហៅថាបុណ្យកឋិនបានបុណ្យភ្លុកទឹកភ្លុកដីហ្នឹងកន្លែងណាវិញសម្រាប់ញោមណាញោមមើលមើលតាំងពីយកសពុតប្រគេនលោកលោកទទួលសពុតពីញោមហើយឡើងទៅលើវិហារជុំនេះធ្វើអញ្ចឹងដេកាត់ចលក់ដាក់អីធ្វើឲ្យដូចជាពោលោកមកបន្តមកគួយចែកគ្នាអញ្ចឹងសោតប្រកាសណាឥឡូវយើងឲ្យអងណាអងណាចពោចាស់អញ្ចឹងគេឲ្យអងនឹងដល់ពេលអងនឹងបានហើយក៏មកអនុមោទនាត្រេកអរសំដាយស្ដីរីករាយជាមួយវិខុសសងអ្នកអនុគ្រោះលោកដល់ពេលលោកដែលនៅជុំគ្នានោះក៏សំដាយនៅស្ដីត្រេកអរទៅវិញថាបាននឹងត្រូវហើយល្អហើយអញ្ចឹងណាពួកយើងក៏ពេញចិត្តដែរខ្ញុំគិតមើលឲ្យគ្នាទៅមកហើយសំដាយទៅវិញចិត្តទៀតកុំឲ្យមានក្តីរង្គោះកុំឲ្យមានការក្តៅក្រហាយចិត្តថាអញឲ្យយ៉ាងទៅតិចអងខ្លះអត់មាត់អត់កអញ្ចឹងប្រហែលជាលោកអន់ចិត្តហើយតាមមើលនិយាយថាប្រើចំពោះហើយនៅតែមិនសុខស្រួលណាបានមកអញអញ្ចឹងដល់ពេលលោកផ្សេងដំណងជាលោកមិនសូវសុខចិត្តទេតាមមើលដើម្បីកុំឲ្យអងនឹងមានការបបាក់ចិត្តអញ្ចឹងពពួតឲ្យអនុមោទនាកឋិនអ្នកដែលមិនបានទាំងឡាយត្រូវត្រេកអរពួកខ្លួនឯងព្រមឲ្យហើយថាខ្ញុំកណានឹងសូមអនុមោទនាផងពេញចិត្តផងអ្នកដែលមានអាយុបានតើគឺត្រូវតាមធម៌ហើយខ្ញុំគិតមើលពពួតបង្រៀនអញ្ចឹងថាអានឹងគេហៅថាកឋិនវិធីពពួតនៅក្នុងវិន័យហៅថាកឋិនកម្មកឋិនវិធីមិនមែនជាបុណ្យផងមែនកន្លែងនឹងហៅថាបុណ្យទេកន្លែងនឹងមែនបុណ្យទេប៉ុន្តែយើងបុណ្យកឋិនឥឡូវអាត្មាប្រាប់ចោះកន្លែងណាទៅដែលហៅថាអាចហៅជាបុណ្យបាននៅក្នុងរឿងហ្នឹងខ្ញុំគឺនៅត្រង់ចាកិចេតនាមិញដដែលនឹងឯងដូចតាទៀននោះខ្ញុំនៅក្បែរវត្តលោកចាំភាសា3ខែក្នុងវត្តមិនដែលបានចូលវត្តចូលវាយទេឥឡូវចូលឯកការរកស៊ីដល់ពេលក្នុងចិត្តណាចេះតែអង្គុយគិតនឹងឧទាហរណ៍ហេលោកខ្វះខាតចីវរឲ្យតាមមើលដឹកគុណច្រើនអង្គនៅក្នុងវត្តឯងហ្នឹងបែបឃើញប្រើចីវរ3ខែមិនទាន់មកផ្លាស់ប្ដូរម្ដងផងមានលុយណាទិញឯងក៏តាំងចិត្តហ្នឹងយកសពុតសក្ដីយកចីវរក្ដីហ្នឹងប្រហែលជាស្បង1ឬថាចីពរ1 2ព្រោះថាមានលុយច្រើននេះ3ហ្មងទៅអាសម្រាប់ក្រងហ្នឹង2អាសម្រាប់ស្លៀកនេះ1គេហៅថាត្រៃណាឬថាបានតាមផ្ទះក្ដីស្បងក្ដីតែល្មមបើកសែងអីមិនមែនទេកសែងនេះមានហៅថាវត្ថុនៃកឋិនឯងវាតិចពេកមកល្មមលោកស្លៀកយ៉ាងហោចនោះក៏បានស្បង1បដោយ5ហັດទៅទាំង2ហັດហັດដៃរបស់ញោមណាមិនដល់ល្មមស្លៀកបានត្រឹមដល់1ទៅយកទៅប្រគេនលោកទៅអត់មានកម្មវិធីទាំងអស់បើនិយាយត្រូវដើរទៅចូលទៅវត្តខ្ញុំចេះចូលវត្តអត់ខ្ញុំចេះចូលវត្តអត់ខ្ញុំចាប់បាច់អាចារ្យហៅថ្ងៃនេះហែជុំគ្នាមានស្អីមានអីទៅផងរងចាំគេដាក់ខ្លោះដាក់អីមងសាយលោតអីហ្នឹងអាហ្នឹងយើងរៀបចំខ្លួនយើងទេហើយប្រពុតបងគ្រាន់ថាកោះហ្នឹងគេយកមកវត្តចាប់ពីព្រឹកឡើងណាថ្ងៃកឋិនប្រហែលថ្ងៃនោះព្រឹកឡើងរុនរះឡើងតាប់មកវត្តបណ្ដោយដើរចូលទៅវត្តទៅជួបអង្គណាឲ្យអង្គហ្នឹងបណ្ដោយប៉ុន្តែមិនឲ្យបុគ្គលខ្ញុំកុំឲ្យបុគ្គលការឲ្យបុគ្គលឲ្យដឹកគុណខ្ញុំកណាប្រគេដឹកគុណអានេះឲ្យបុគ្គលលោកយកទៅប្រើហើយរបស់លោកពួកយើងឲ្យលោកលោកមិនបាច់ចែកគ្នាទេតែដល់ពេលញោមមិនឲ្យបុគ្គលទេដឹកគុណខ្ញុំកណាក្រដែរបើឲ្យបុគ្គលឲ្យវិញគ្រប់លោកច្រើនតែងាប់យកទៅប្រគេលោកម្ដងបន្តែប្រើពាក្យថាខ្ញុំកណាសូមប្រគេសងភាសាបាលីថាសង្ឃសៈទេមៈសង្ឃសៈទេមិចេះតែប៉ុណ្ណឹងខ្ញុំ
ញោមចេះអត់ញោមចេះធ្វើកឋិនអត់ញោមលេងម៉ាចេះធ្វើកឋិនញោមព្រឹកឡើងដល់រដូវកឋិនលោកចាញ់វសាហើយនឹងគ្រាន់តែយកសពុតមកផ្ទះទៅចូលទៅវត្តគិតណាហេបើអញឲ្យលោកលោកយកតឯងទៅមិនកើតអញចង់ឲ្យលោកចែកគ្នាវិញគេលោកអងណាសពុតខ្វះខាតឲ្យលោកអញ្ចឹងអញ្ចឹងក៏ទៅប្រគេនលោកតាមអងទៅប្រើពាក្យថាម៉េចខ្ញុំកណាសូមប្រគេនប្រសងបើចេះបល័យក៏ថាទៅសង្កសៈទេមៈយើងទាំងឡាយសូមប្រគេនប្រសងសង្កសៈទេមិខ្ញុំសូមប្រគេនលោកប្រគេនប្រសងតែប៉ុណ្្នឹងទៅចប់ហើយនោះកិច្ចការរបស់ខ្ញុំតែប៉ុណ្្នឹងគាត់ឥឡូវកន្លែងណាវិញដែលគុណថាថាបនកឋិនអះថាទៅគឺត្រង់រដូវហ្នឹងគឺជារដូវដែលភិក្ខុត្រូវរកសម្ពុតមកក្រាលក្រងធ្វើកឋិនវិធីដល់ពេលចិត្តរបស់យើងដែលឲ្យលោកចំសម័យកាលបែបហ្នឹងគេថាទានត្រូវកាលខ្ញុំយល់ទេពូចេញភាសាវាខ្វះចេញភាសាវាខ្វះសពុតជីវោបបាយទឹកលោកបានរងងាយហើយដល់ពេលអញ្ចឹងលោកនិយាយថាចាប់បរោះថ្វាយទានត្រូវកាលត្រូវកាលត្រង់ណាត្រូវកាលត្រង់ថាពេលដែលចេញភាសាលោកខ្វះជីវោអញ្ចឹងរឿងការជួយជីវោលោកសំខាន់ជាងអីទាំងអស់តែអញ្ចឹងចុះព្រោះបាយទឹកលោកមានហើយគាត់សាលាលោកមានហើយប៉ុន្តែ3ខែហ្នឹងអាចថាខ្វះសពុតជីវោហើយតាមមើលអញ្ចឹងខ្ញុំគិតអញ្ចឹងក៏យកអាសពុតជីវោហ្នឹងទៅឲ្យលោកទៅពេលព្រឹកហ្នឹងហើយក៏មកវត្តវិញមកតួបនគឺនៅត្រង់ដែលខ្ញុំចិត្តចង់ជួយលោកតែប៉ុណ្្នឹងឯងកថាហ្នឹងបនតែប៉ុណ្្នឹងគាត់ឯរឿងសពថ្ងៃដូចខ្ញុំគាត់ទៅសេថាអាប់ដេតមិនតែយើងបញ្ចេញបញ្ចូលថែមយើងតម្លើងវាសពថ្ងៃហ្នឹងត្រូវសង្កត់ត្រៃត្រូវធ្វើស្អីអាហ្នឹងយើងខ្លួនឯងទេអាចារ្យហ្នឹងគាត់ចង់បានលុយយកតកសាងបានយ៉ាងទេគាត់ចង់បានលុយខ្លួនឯងលោកអីចឹងណាក៏បន្ថែមទៅសកតត្រៃប្រមាណញោមមួយសកថនសំខាន់ផងរឿងសកតត្រៃបើមិនសកតត្រៃវាហៅកថនគេបង្រៀននេះទៅអញ្ចឹងអស់ទៅហើយសកតត្រៃមិនតិចតួចណាតិចតែ500,000អីសកតត្រៃមិនសូវសុបាយចិត្តទេណាអញ្ចឹងតិចណាគាត់មកលៀនឡើងដែររឿងសកតត្រៃនោះព្រោះត្រៃនោះវាបើសកតលុយតិចវាស្រាលទៅវាប៉ើងបើដាក់លុយចាប់ពី1,000,000 2,000,000អីតាំងទៅ100,000ទៅបានថាសកតវាណែនតិចប្រហែលជាអញ្ចឹងតាមមើលតាមពិតទៅអត់មានអីទេរឿងកឋិននោះគ្មានពពុតណាបង្រៀនឲ្យសង្កត់ត្រៃទេចូលនិយាយថាចុះបើកណាសង្កត់ត្រៃខុសដែរបានទីថ្វាយពពុតប្រគេនលោកកណាចូលលួយកសាងធ្វើកត់ធ្វើស្លាយលោកនៅខុសដែរតែមានខុសអីឲ្យតែញោមច្បាស់តែខ្លួនឯងនឹងចិត្តចង់ជួយមានអីខុសដាក់ពីលើនោះទៅខ្ញុំកណាប្រគេនជីវោប្រគេនទេប៉ុន្តែចង់ប្រគេនលួយកសាងវត្តផងអញ្ចឹងណាឃើញកត់កាចាស់ពេកឬថាទុកប្រគេនយ៉ាងហានលោកផងក៏ហៅថាសង្កត់ត្រៃទៅខ្ញុំយល់ទេបានការបង្កប់ថាត្រូវតែដាក់លុយទៅនៅក្នុងរដូវកឋិននោះគ្មានទេអាការហែត្រូវរៀបចំយ៉ាងម៉េចយ៉ាងម៉េចទូលត្រៃយ៉ាងម៉េចត្រូវមានឆៃយ៉ាំអីលោតពីមុខយ៉ាងម៉េចអញ្ចឹងណាអត់មានទេហើយបរិខាររបស់កឋិនដូចលោកទេញោមឲ្យមានបរិខាររបស់វាផងដាក់ស្អីបជុលចេះអ្ហាបើយើងដាក់តែបជុលចេះជាតិក្រោយទៅអត់មានបាយទឹកអញ្ចឹងដាក់នំចំណីទៅផងហេបើមានតែបាយទឹកឥឡូវយើងអត់លព្រាមិនស៊ីកើតដាក់លព្រាចានឆ្នាំងផងចុះបើយើងត្រូវការផឹកទឹកតែទៅបានកសិលពីណាដាក់កសិលផងខ្ញុំដាក់បសបមកចុះបើយើងចង់ដើរលេងដាក់ឡានផងទៅអាហ្នឹងលោកអ្នកថាហ្នឹងណាបរិវាររបស់កឋិនក៏ហោហាយអញ្ចឹងទៅលោកអ្នកថាទេតែប្រសាមពុតព្រះអង្គនិយាយទៅរឿងជីវរនោះញោមចង់ជួយជីវរលោកប៉ុណ្ណឹងបានណាសម័យព្រះអញ្ចឹងតែញោមមានអ្នកខ្លះក្រគ្រាន់តែចេញវិសាហើយកាន់សពុតមកផ្ទាំងទៅព្រាមហ្នឹងក៏រៀតចង្កេះឲ្យពូនទាផងគ្មានពាក់អាវទេនទាខ្លួនទៅទេទៅស្លៀកតែអាកសាយសខ្ញុំដែរឃើញទីរុំតាមមកផ្ទាំងទៅព្រឹកឡើងកាន់សណាត់នឹងកលៀតនឹងចកេះអញ្ចឹង
ឬថាទូលនិយាយចិត្តទូលដាក់មកភ្នត់ទូលលើក្បាលដើរចូលទៅវត្តទៅប្រគេនលោកទៅជួបអង្គណាប្រគេនអង្គដឹងទៅកឋិនដែរនងកឋិនថ្មីព្រះអញ្ចឹងទៅងាយណាប្រគេនឲ្យមកផ្ទះវិញទៅចប់បានឲ្យច្បាស់ថាញោមយកប្រគេនលោកនោះញោមគិតអីញោមចង់ជួយមែនអីបើញោមយកទៅប្រគេនលោកព្រោះចង់ជួយយកលោកមែនអានោះត្រូវហើយតែថាបើយល់ថាការឲ្យបែបហ្នឹងនឹងបានស្អីមកវិញណាទាំងដែលគ្មានចិត្តចង់ជួយសោះមិនមែនបន់ទេពេលអញ្ចឹងញាក់បានជាអាត្មាប្រាប់ខាងដើមថាដើម្បីឲ្យចាកិចេតនាកើតឡើងហេតុរបស់វានឹងគឺការចេញពីក្តីអាណិតទី1លោកក៏គួរដល់ការអាណិតដែរពេលខ្លះនោះទៅខ្វះខានទៅក៏ហេអាណិតលោកដល់ហ្វៃក៏ឲ្យទៅប៉ុន្តែភិកច្រើនបរិស័ទមិនសូវអាណិតលោកឯងព្រោះលោកមិនល្បាយទេលោករស់ស្រួលតាណកអ្នកដែលខ្វះខានក្នុងស្រុកយើងនោះវាដបោជាងតាមពិតទៅបនកសលនឹងបញ្ញុំយល់ធ្វើបានគេតែញោមគួយមើលទៅតាម Facebook នឹងឃើញគេផុសអំពីកូនក្មេងដែលវាខ្វះខាតការសិក្សាវាអត់បាយអត់ទឹកអញ្ចឹងជនពិការអ្នកគ្រោះថ្នាក់អញ្ចឹងគ្រាន់តែមានចិត្តអាណិតគេនោះក៏កើតជាបនរួចទៅហើយចាំបាច់និយាយទៅថ្វាយដល់យើងហត់ជួយគេថែមទៀតនោះព្រោះអញ្ចឹងណាវាមិនតាក់ទៅរឿងលោកឯណាអត់ទេតែអាត្មាក៏ពងតែនិយាយរឿងលោកនោះដោយសារប្រាប់ញោមពីរឿងកឋិនទេតាមពិតទៅរឿងអាណិតគេអាណិតណាក៏បានដែរស្របតែអាណិតសัตว์នោះក៏កើតជាបនដែរខ្ញុំគិតមើលឃើញសัตว์ដែរវាអត់ឃ្លានវាហើវាហត់ឆ្កែឆ្មាដាច់ចញ្ញាលមកវាណាហ្នឹងហើយវាមកស៊ីបាយហូចទឹកឲ្យដោះក្អែលឲ្យនោះក៏ការជិះបនបានដែរប៉ុន្តែមិនមែនចាំឆ្កែចាំឆ្មាយកលំអហ្នឹងមែននេះអាហ្នឹងមិនមែនបនទេណាចាំជ្រូកលក់ដូចកូនអើយកាលណាហ្នឹងបានបនប្រមាណទេដូចកូនអើយជ្រូកកាលណាឡើងមកក្រោលដាក់បាយស៊ីរងថ្ងៃហត់មកហត់ទឹកបាញ់មានទៅណេទេបានបនប៉ុណ្ណាទៅបើអាណិតសัตว์បើឲ្យសัตว์ក៏បានបនដែរនេះមែននេះណាដោះដោទេញោមយកជីវិតគេទៅតើកាប់សាច់គេតើមិនបនទេអ្នកលោកដោក៏មិនបនដែរអត់ទេអ្នកឲ្យអំណោយតាក់ទាញដូចបោះឆ្នោតបើអីចឹងឲ្យអំណោយដើម្បីតាក់ទាញទឹកចិត្តក៏មិនបនដែរអត់ទេមិនតាក់ទៅឬបនទេវាតើកើតក្តីអាណិតគេនោះបានវាបនរឿងកឋិនហ្នឹងអញ្ចឹងតើញោមមើលកន្លែងណាទៅដែលហៅថាកឋិនបនកឋិនហ្នឹងនេះអាត្មានិយាយអញ្ចឹងមិនបាត់ដូនតាណាមិនបាត់ដីគុណនិយាយតាមការពិតតើព្រោះការពិតអញ្ចឹងឲ្យនិយាយមិនកន្លែងណាដែលប្រពុតថាកឋិនហ្នឹងគឺកម្មវិធីបនកឋិនអត់មានទេហើយរឿងជួយសម្ពុតជីវោខ្ញុំមិនមែនជួយបានតែពេលនោះឯណាតាមពិតទៅលោកលហៃពេលណាជួយពីនោះឯអ្នកដែលយល់ហេចង់ប្រគេនសម្ពុតលោកដែរប៉ុន្តែលោកមិនទាន់ដល់រដូវកឋិនសោះមិនទាន់ដល់ចេញវាសាផងឃើញលោកលហៃយោលោកចេះស្លៀកលហៃអញ្ចឹងទៅហើយនោះចង់ឲ្យចង់ឲ្យប៉ុន្តែលើកពីគេប្រាប់ថាម៉េចលើលោកទេសនាថាមិនមែនកឋិនទេបើដាក់ចំថ្ងៃកឋិនបានបនច្រើននឹងជាប់បាត់តាមពិតទៅឲ្យថ្ងៃណាក៏បានដែរវាត្រាច់តែញោមនោះក៏រាន់ថាបើយើងឲ្យចំរដូវបែបនោះយើងអាចនិយាយបានថារដូវកឋិនហើយដល់ពេលចេតនាក្នុងការជួយក្នុងរដូវបែបនោះហៅថាបនកឋិនទៅចុះប៉ុន្តែដល់ពេលទៅមើលកឋិនរបស់វិធីមិនមែនជាបនឡើយជាកិច្ចការចាយជីវររបស់ភិក្ខុសង្ឃទេខ្ញុំយល់អត់ហើយរឿងបនរបស់ខ្ញុំគឺទានដារដារនោះចង់ឲ្យគេចង់ជួយគេឲ្យពេលណាពេលនោះទៅអញ្ចឹងតែខ្ញុំអ្នកសិក្សាក្នុងពុទ្ធសាសនាបើខ្ញុំសិក្សាឲ្យត្រូវគឺអញ្ចឹងទេអាចធ្វើបានងាយងាយហើយមិនមានទំនួនផ្លូវចិត្តថាត្រូវដាក់អីអស់ប្រមាណអស់ប្រមាណអត់មានទេប៉ុន្តែសពថ្ងៃគេជ្រើនៅបង្រៀនគ្នាឲ្យសង្កត់ត្រៃសង្កត់អីសូម្បីតែដឹងការពិតក៏អត់និយាយប្រាប់អ្នកស្រុកដែរពួកគេមានហេតុផលរបស់គេថាប្រាប់អីបើកុំប្រាប់គាត់ឲ្យគាត់ចូលសង្កត់ត្រៃទៅបានលុយកសាងវត្តដែរបើប្រាប់គាត់ទៅគេលោកគាត់យល់ការពិតទៅគាត់ប្រគេទៅជីវោបានលុយណាកសាងវត្តអាវាទៅជាអញ្ចឹងទៅអញ្ចឹងក៏ខ្ជិលប្រាប់ខ្ជិលអីទៅញោមក៏ចេះតែសង្កត់ត្រៃទៅថាបានកើតស្ដេចចក្រពត្តិណាលើកថាកើត36ជាតិនោះ
100អ្នកធ្វើកឋិនទាំង100អ្នកកើតស្ដេចចក្រពត36ជាតិពួកស្ដេចចក្រពត1ផែនដីមានតែ1ឯងអញ្ចឹងខ្ញុំត្រូវរងចាំសិនឧទោញោម42អ្នកកំពុងមើលអញ្ចឹងធ្វើកឋិនដើម្បីស្ដេចចក្រស្ដេចចក្រពត អញ្ចឹងត្រូវកើតស្ដេចចក្រពត ហើយកើតស្ដេចចក្រពត ស្ដេចចក្រពត មិនថាមានតែម្នាក់ទេលើពិភពលោកមានតែ1ទេខ្លាំងជាងគេអត់មានបច្ចេកគ្នាទេបើមាន2មានហៅចក្រពត ឯងដល់ពេលចឹងមានគួយរងចាំសិនម្នាក់ត្រូវបាន36ដងសិនបន្តកទុយគ្នាអញ្ចឹងហ្មងតាមពិតទៅមូលហេតុរបស់វានឹងមានក្នុងការបានភេបជាស្ដេចឯនោះមានដែរគឺជាចំណែកមួយនៃការចូលរួមនៃកឋិននឹងដែរខ្ញុំយល់ទេប៉ុន្តែមិនមែនថាតោះតែកឋិននឹងបានកើតដាក់ចក្រពតអីចឹងមិនមែនទេវាល្វាបដូចញោមកើតជាមហាសិទ្ធិសពថ្ងៃហ្នឹងមិនមែនបានលុយមកដោយសារតែរឿងប្រាក់ខែការងាររដ្ឋទេតាមពិតទៅលុយទាំងប្រមាណតាំងពីការសន្សំតាំងពីនៅស្រែតាំងពីនៅក្រដំបងនោះធ្វើស្រែធ្វើចំការលុលះប៉ះកង់ធ្វើសំណងជួសជុលម៉ូតូឡានលុយវាចំណាយចូលរួមផ្សេងគ្នាពីនេះពីនោះទៅវាកើតជាកំណោលុយទៅវាធ្វើយើងបានឈ្មោះថាជាមហាសេដ្ឋីបាទមិនមែនសេដ្ឋីបានដោយសារតែការងារយើងឥឡូវនឹងណាវាកើតជាមានការសំពីនេះពីនោះខ្ញុំយល់ទេអាការបានកំណើតជាបរិជានឹងវាមានបិទបរិជាដែលធំនោះណាហើយវាមានចំណាយក្នុងការជួយគេរឿងសពតិវោនេះដែរបាទជាលោកនិយាយទៅថាការធ្វើនៅកឋិននេះស្វាយពុទ្ធិវោនេះតួកសលនេះអាចនាំនៅឧបដឹកនៅកំណើតជាស្ដេចចក្រពត្តិបានមានអញ្ចឹងណាបើនៅញោមស្ដាប់កន្លែងនឹងមិនទាន់គាត់ថាស្ធ្វើអីកុំកាត់ស្ដេចចក្រពត្តិមានតែរឿងសពតិវោលើលោកថា36ជាតិណាមចង់សម្រុកតែរឿងនឹងទៅចង់ណាងាប់អីងាប់ទៅអញ្ចឹងណាឲ្យតែបានគាត់កើតដាច់ចក្រពត្តិកើតដាច់ចក្រពត្តិស្រួលខ្ញុំឈឺក្បាលដោយសាររដ្ឋអាមេរិកចឹងទៅជាមហាអំណាចចឹងឈឺក្បាលណាមិនស្រួលណាខ្ញុំទៅកើតអីកើតអ្នកខ្សែធម្មតាទៅស្រួលទៅងប់អារឿងប៉ុន7ថ្ងៃហ្នឹងចឹងទេខ្ញុំតាមពិតទៅអត់មានការកំណត់ថ្ងៃខែអីឡើយខ្ញុំមានចិត្តចង់ជួយគេពេលណាធ្វើពេលនោះទៅខ្មោចងប់ថ្ងៃហ្នឹងរៀបចំកម្មវិធីដុតថ្ងៃហ្នឹងទៅទាន់ញាតជុំគ្នានោះញាតខ្លះនៅក្រៅប្រទេសគាត់ត្រូវការត្រឡប់ទៅវិញនោះវាខ្លាចដាច់ passport ដាច់អីដាច់ថ្ងៃកំណត់វីសារបស់គាត់អញ្ចឹងឥឡូវធ្វើជុំនាងឯហ្នឹងទៅរៀបចំកម្មវិធីទៅដុតខ្មោចហ្នឹងទៅនិមន្តលោកសម្ដែងធម៌ទៅជូតបាយទឹកដល់ជ័យតាទៅតាមពេលវេលាសមគួរចែកលេខពួកគាត់ទៅក៏ទៅវិញទៅតែប៉ុណ្្នឹងទេតាមប្រពៃណីរបស់យើងឲ្យសមរម្យប៉ុណ្្នឹងទេមិនចាំបាច់ដល់ថ្ងៃទេឥឡូវទៅដល់ថ្ងៃមកវិញណាទៅសិនណាម៉ែងាប់មកធ្វើបុណ្យឥឡូវទៅសិនណា7ថ្ងៃក្រោយមកវិញទៀត100ថ្ងៃក្រោយមកវិញទៀតអត់មានអញ្ចឹងអត់មានតាកតងរឿងថ្ងៃរឿងខែទេប៉ុនពិបាកដែរណាខ្ញុំនិយាយអញ្ចឹងយល់អញ្ចឹងក៏ដោយប៉ុន្តែឲ្យតាពួកគាត់ធ្វើតាមអ្វីដែលគាត់យល់និយាយទេអារឿងសំពីតផ្លូវចិត្តកើតចេញពីប្របីនៃចាស់កំរិលមកហ្នឹងគឺពិបាកណាស់វាតោះយើងជំនះខ្ញុំព្រោះនៅតោះជំនះដើមចេញពីអញអាខ្វល់អញធ្វើអញ្ចឹងណាថាឯថាទៅបើការពិតអញ្ចឹងឲ្យធ្វើម៉េចប្រពុតបង្រៀនអញ្ចឹងហ្នឹងឲ្យយើងពុទ្ធសាសនិកអីមិនគួរដើរប្រច្រាស់ទៅវិញដល់ពេលញោមជំនះទៅ1ទៅ2 2ទៅ3ទៅតាមគ្នាយើងទៅខ្មែរយើងចណូលតាមឲ្យតែឃើញទៅណាច្រើនហើយទៅហើយតែភាគរយច្រើនទៅហើយរបៀបទៅរឿងបោះឆ្នោតយ៉ាងដែរទេមើលទៅឃើញគណៈបកណាអត់កណើតបាន2 3យ៉ាងទេនៅក្នុងឯងនៅរាមរាយទោះជាល្អយ៉ាងដែរលោតាមមានតលេងរៀងក្រត់បាទទៅព្រុសក៏តែយ៉ាងដែររឿងសុភ័ក្រអរិយអ្នកតាក៏យ៉ាងមើលទៅកន្លែងណាគេល្បីក៏ទៅព្រូយ៉ាងទៅប្របីនេះយ៉ាងមើលតកឡៃណាគេទៅច្រើនហើយមិនហ៊ានញ៉ាំទាស់ទេធ្វើម៉េចទេកណាយល់តែអញ្ចឹងដែរប៉ុន្តែធ្វើម៉េចបើគេគ្រប់គ្នាទៅអញ្ចឹងវានៅតែមានអាកឡៃហ្នឹងដែរខ្ញុំកណាយល់ដឹងថាម៉េចខុសម៉េចត្រូវប៉ុន្តែធ្វើម៉េចបិគុណបើគេធ្វើយើងគ្រប់គ្នាវាជាប់អាកឡៃហ្នឹងដដែល
វាពិបាកណាស់រឿងមនុស្សអាមនុស្សរស់នៅជំនះតែបើញោមព្យាយាមជំនះបានតែ3 4នាក់បានតែច្រើនតិចទៅហើយអញ្ចឹងអេពុទ្ធមិនបាននិយាយអញ្ចឹងផងអត់ផងដល់ពេល1អញ្ចឹង2អញ្ចឹង3អញ្ចឹងទៅចាប់ដើមអ្នកស្រុកណាទៅយូរយូរបាត់អានោះចោលបានបាត់អារឿងការកំណត់យ៉ាងនេះយ៉ាងនោះប៉ុន្តែសប្តាហ៍ថ្ងៃវាមានទំនួនត្រង់រឿងគ្រូទាយរឿងអាចារ្យរៀបចំកម្មវិធីហ្នឹងគាត់បានប្រាប់គេទៀតថ្ងៃនេះល្អថ្ងៃនេះមិនល្អត្រូវធ្វើញេះធ្វើញោះអ្នកណោមមុខណាបើបបាក់អានោះទៀតអភិរិយត្រង់អានោះទៀតមកមកទាញទៅទៀតយ៉ាប់ស្មាបាននិយាយយ៉ាងទេញោមបើណាมันអាចទៅចាប់ញឹងទៅជីកញោមឲ្យទៅធ្វើចង់កើតទេវាសាច់ទៅលើញោមជំនះអត់បើញោមជំនះទៅវាចេះតែជំនះអញ្ចឹងអាត្មានិយាយតែប៉ុណ្ណឹងចុះខ្ញុំរឿងប៉ុន7ថ្ងៃ100ថ្ងៃនិយាយខ្លីប៉ុណ្ណឹងចុះអត់មានអីនិយាយទៀតទេតាមពិតទៅនិយាយម្ដងហើយនិយាយដដែលសាំទៅសាំមកតែដូចញោមស្រីគាត់សួរតាមឆាតហើយគាត់ចង់ស្ដាប់កូនឡាយនិយាយញោមបានស្ដាប់ទៅឥឡូវញោមខមមិនសាក់សួរបានញោមអាត្មាមើលសំណួរញោមឃើញកន្លែងណាសំគួរចូលរួមឆ្លើយជួយពន្យល់បាននឹងនិយាយញោមអាចខមមិនសាក់សួរបានញោមអាត្មានឹងចាំញោមខមមិនសាក់សួរមើលខមមិនញោមតិចកណ្ណាមិនយល់ច្បាស់អីណាមិនយល់ច្បាស់ស្អីទេញោមមើលមិនយល់ទេចောင်းប្រកេនមិនចាំបាច់ដល់រដូវកឋិនបានអត់វិស័យតែញោមញោមផ្លុកឆាតសួរអាត្មាម្ដងលោកហៅទៅចូលបន់ញោមញោមអ៊ីលីសរ៉េមីញោមស្រីធ្លាប់ឆាតមួយអាត្មាម្ដងហើយតើថាលោកចេះតែហៅកណាទៅបន់បាត់វាអត់លុយពិបាកដែរស្គាល់លោកច្រើនតិចតិចឲ្យសបត់តិចតិចឲ្យសបត់កណាធ្វើមិនទៅបដិសេធបានអត់ទេហ្នឹងសាច់តែញោមតើបដិសេធទៅបើតើអាត្មាក៏បដិសេធដែរកុំថាឡើយគេហៅទៅចូលបន់សំបីគេហៅទៅយកលុយទៅបន់កុំទៅដែរពេលខ្លាំងខ្ជិលអត់ទៅបើចិត្តយើងមិនចង់ផងខ្ញុំទៅប្រឹងប្រែងអីតែតែញោមទេខ្ញុំអារឿងផ្លូវចិត្តហ្នឹងណាញោមឃើញលោកលហៃសពុតជីវងខ្ញុំចាំមើលសិនចិត្តញោមទ្រាំបានលោកលខេលខៈលខេលខៈដូចអ្នកសុំទានអញ្ចឹងខោមខោអើមអើអ្នកក្បែរខាងយើងហេចាំមើលដល់រដូវហើយបានឲ្យអាហ្នឹងនៅលើចិត្តរបស់ញោមញោមចាំអញ្ចឹងអត់តែបើញោមថាឲ្យដូចខ្ជិលតែចង់ឲ្យអាណាទៅបដឲ្យមនុស្សអញ្ចឹងនេះអាហ្នឹងក៏នៅលើចិត្តរបស់ញោមប៉ុន្តែចម្លើយដល់ត្រឹមត្រូវគឺអត់ចាំបាច់ពេលកាលពេលវេលាអីទេអត់សម័យណាដែលមនុស្សខ្វះខាតសម័យហ្នឹងគឺជាកាលសមគួរឯងប្រពន្ធនិយាយអញ្ចឹងតែថ្វាយទៀនត្រូវកាលគឺព្រះអង្គនិយាយថាពេលណាដែលមនុស្សខ្វះខាតឲ្យចំតម្រូវការទៅឲ្យចំកាលដែលមនុស្សកំពុងត្រូវការនោះឲ្យចំបំណងរបស់គេវាអញ្ចឹងណាអានោះប្រពន្ធបាននិយាយអញ្ចឹងមែនព្រះអង្គថាសប្បុរសថ្វាយទៀនអញ្ចឹងឆ្លាតអញ្ចឹងឥឡូវបើយើងនិយាយដោយរួមថាចុះស្រុកយើងតើគួរធ្វើទៀនបែបម៉េចទៅទើបសមគួរតាមកាលដែលគុនមានតការជួយពយល់គ្នាទេធម្មទៀនបានត្រូវនឹងសម័យយើងពួកអ្នកស្រុកយើងពិចារណាសើចចេះដឹងបញ្ហាគ្រប់យ៉ាងកើតចេញពីរឿងការយល់ហើយ
ខុសទៅពីទៅពីអញ្ចឹងតាដល់ពេលអញ្ចឹងចំណុចដែលត្រូវធ្វើដំបូងគេគឺរឿងការជួយបែបការបញ្យលហ្នឹងរាប់ថាជាទានមួយដែលត្រូវការជាងគេស្រុកយើងណាព្រោះស្រុកយើងរួមទាំងអាត្មារួមទាំងញោមហ្នឹងការចែកដឹងតិចការគិតហ្នឹងមិនសូវល្អអាហ្នឹងឯងដែលជាហេតុបើគិតអំពីវិបត្តិក្នុងស្រុកខ្មែរយើងវាផ្ដើមចេញពីរឿងទិដ្ឋិខុសវិបត្តិផ្នែកទិដ្ឋិវាធ្វើឲ្យមនុស្សវិបត្តិផ្នែកគុណធម៌ព្រោះមនុស្សកាលណាយល់ត្រូវទៅវារត់រកសេចក្ដីល្អវាអាចអញ្ចឹងណាតែឲ្យទៅយល់ខុសពីជ្រឹងគឺទៅអាក្រក់ដល់ពេលអាក្រក់វិបត្តិគុណធម៌ដល់ពេលវិបត្តិផ្នែកគុណធម៌វាត្រូវវិបត្តិផ្នែកនយោបាយព្រោះអ្នកធ្វើការអ្នកនយោបាយអ្នកចាត់ចែងរឿងស្រុកទេមិនមនុស្សដល់ពេលមនុស្សអស់ទៅក្នុងវិបត្តិគុណធម៌ទៅមានន័យថាមិនចាត់ចែងខុសដល់ពេលវិបត្តិនយោបាយវាមិនត្រូវស្ទះរឿងបាយទឹកមិនវិបត្តិសេដ្ឋកិច្ចស្រុកយើងមានរ៉ែមានអីគ្រប់គ្រាន់តែមិនគួរលំបាកវិបត្តិសេដ្ឋកិច្ចការចេញរឿងវិបត្តិនយោបាយនោះដល់ពេលវិបត្តិសេដ្ឋកិច្ចហើយមិនវិបត្តិការសិក្សាអប់រំការសិក្សាបង្រៀនមនុស្សតាមសាលាតាមអីនឹងឲ្យដឹងខុសដឹងត្រូវដឹងរបៀបដឹងអីក៏វិបត្តិតាមនឹងទៅដល់ពេលយើងមើលពីប្រភពដើមរបស់វាគឺវិបត្តិផ្នែកទិដ្ឋិអញ្ចឹងទានដែលត្រូវការជាងគេគឺការប្រាប់ពីខុសពីត្រូវអានឹងត្រូវកាលជាងគេហើយបើសិនដោះនឹងបានមួយគឺដោះ5ទៀតបានអា4ទៀតបានវាអញ្ចឹងហ៎ខ្ញុំដែលលោកខ្ញុំយល់វាថាថ្វាយទៀនត្រូវកាលសង្គ្រោះសង្គ្រោះត្រូវកាលយ៉ាងម៉េចកឋិនធ្វើ8អីណាខ្ញុំសម្មតទេកឋិនធ្វើ8អីញោមវោដាក់ស្អាងោបតកស្នាបកថាម៉េចវោដាក់ស្អាងោបតកមួយបកមិនទៅបកមិនចេញញោមអាត្មារៀនដល់ញោមសេះថាថ្មីមកដាក់មិនໄດ້ថាម៉េចមិនមើលគាត់ថាកឋិនធ្វើ8អីវោដាក់ស្អាងោបតកអានថាម៉េចញោមសេះខោមើលមយលមិនដឹងឆ្លើយថាម៉េចមកស្អីដបងបងដបងដបងសើងទៅអរគុណព្រះអង្គដែលហ៊ានបង្ហាញការពិតអើយដល់ទៅនិយាយពីរឿងហ៊ានឬមិនហ៊ានអីទេញោមគ្រាន់តែនិយាយរឿងការពិតសោះដល់ទៅខ្លាចអីការនិយាយគ្រាន់តែនិយាយរឿងបុណ្យកុសលបើថាទៅនិយាយរឿងការពិតចក្រានបាយច្រានឆ្នាំងគេទៅបាត់ប្រយោជន៍គេអានោះក្រែងលោស្រាវគ្រាន់តែប្រាប់ពីរឿងធ្វើបុណ្យខុសត្រូវសោះត្រូវស្រាវអីហ៊ានឬមិនហ៊ាននិយាយតែអញ្ចឹងអីស្មាតាំងពីដើមមកឬអ្នកស្ដាប់គាត់អាចមិនពេញចិត្តដែរដូចពេលខ្លះទៅនិយាយរឿងបារមីរឿងបុណ្យរឿងអីហ្នឹងទៅបន្ទោសគេអារឿងស្អីគ្រូម៉គ្រូអីហ្នឹងបារមីតែសាយប្រសាទអីហ្នឹងគេខឹងនឹងធ្វើបែបខឹងខឹងទៅបើអាត្មាមិនដែរឃើញហ្មងអ្នកបារមីនៅណាផងទោះសាយតែគាត់ទៅព្រះអង្គថាអ្នកខឹងព្រះអង្គថាអ្នកខឹងទី1ទុកខឹងសុបតិដេកជិតទុកដេកជិតទុកត្រង់និយាយថាតែខឹងច្រើនដេកលក់ទេក្តៅខាយសັບអសលកហល់កហាយទៅដេកកំលក់អញ្ចឹងទុកខាំងបដិពុជតិក្រោកឡើងក៏លំបាកដែរខ្លួនដឹងខ្លួនក៏ញេញ៉ៃដែរអ្នកដេកទាំងខឹងណាដឹងខ្លួនឡើងទៅតឹងទៅតែងមកកំរាលខ្នើយពុកអារត់អារីហើយដេកមិនស្ងប់ទៀតងើបឡើងអស់កម្លាំងស្ងាប់ទុកខាំងបពុជតិអញ្ចឹងដល់ពេលចិត្តតាំងកលមតិចិត្តនឹងសៅមងទៀតគិតអីចេញព្រោះក្តៅគិតអីក៏មិនចេញអីក៏មិនចេញវេទនាដល់ពេលនេះដល់ពេលរូបកាយវិញក៏ល្អដែរវិវណ្ណង ហោតិគឺថាសបុលកាយនឹងមិនល្អទេផ្ទុយទៅវិញប្រសាពុទ្ធបាននិយាយអំពីរឿងអ្នកដែលមិនក្តៅក្រហាយអ្នកដែលមាន
សេចក្តីអនុគ្រោះមានមេត្តាព្រះអង្គនិយាយថាអ្នកមានការផ្សាយមេត្តាចិត្តទី1សុខខាងសុបតិដែលលោកស្រួលអញ្ចឹងយើងនិយាយហើយមិនបានគិតអីផងគ្រាន់តែប្រាប់ថាថ្ងៃនេះអាចបានប្រាប់ញោមញោមគាត់ចេះដឹងគាត់ឆាតអីមកប្រាប់អនុមោទនាត្រេកអរដែលបានដឹងពីខុសពីត្រូវអញ្ចឹងឯងក៏សប្បាយចិត្តតាមឡងទៅសុខខាងសុបតិក៏ដេកសបុកទៅហើយអ្នកដែលក្តៅក្រហាយគ្រូមកឬអីថាយើងនិយាយទៅប៉ះពាល់គាត់ក៏ទុកខាងសុបតិទៅដេកកលខាយទៅមិនដឹងធ្វើម៉េចទេអានឹងសាច់ញោមទៅដល់ពេលងើបឡើងក៏ស្រួលដេកក៏ស្កប់ងើបក៏ស្រួលមានបាក់ចិត្តអីសបល់កាយក៏ភ្លឺថ្លាតាមឡងទៅហើយអ្នកដែលមួម៉ៅក៏កាត់ទុកតាមឡងទៅក្រៀមក្រៀមទៅញោមឆាប់ក៏ស្លាប់ទៅនឹងធ្វើម៉េចបើថាអាត្មានិយាយទៅខុសអានោះបើធ្វើម៉េចបើព្រះអង្គប្រាប់អញ្ចឹងដែរបើព្រះសម្ដែងអញ្ចឹងថាអញ្ចឹងទៅនឹងទៅធ្វើម៉េចបើមិនបានជួយបំភ្លឺគេឲ្យទៅនិយាយប្រជាមួយព្រះទៀតមិនរੂកប្រែតអញ្ចឹងនិយាយតាមព្រះទៅបើទៅខំខំខំព្រះទៅដូចរឿងកឋិនអញ្ចឹងខ្ញុំកណានិយាយប្រាប់ការប៉ិនកឋិនប្រពន្ធនិយាយអញ្ចឹងកៃលោញោមណាស់ថាលោកចេតថាលោកមកពីណាចំណាយជាងគេឥឡូវញោមកុំទាន់ថាអាត្មាកៃលោទាស់នៅបុគ្គលណាញោមទៅមើលសិនហេលោកថាអញ្ចឹងចេតថានឹងអាចមើលអន្តរោចាប់ទោសលោកសិនអញ្ចឹងមើលមេរៀនរបស់ព្រះមើលតើប្រពន្ធនិយាយអញ្ចឹងឬមែនអញ្ចឹងហើយទៅមើលសិនចាំនិយាយគ្នាប្រពន្ធនិយាយអញ្ចឹងញោមអាត្មារៀនពីរឿងកឋិនហ្នឹងសិក្សានៅក្នុងបត្រៃបិដកបិដកពណ៌លឿងលឿងអាពណ៌លឿងលឿងដំបូងគេហ្នឹងពីភាគ1ទៅដល់ភាគ13ហ្នឹងគេហៅថាវិន័យវិន័យហ្នឹងបាននិយាយរឿងកឋិនហ្នឹងច្បាស់លាស់រៀនអស់ហើយមានសល់តែឡៃហ្នឹងបិដកហ្នឹងមើលមកសពមកគ្រប់កំពី3ដង13ក្បាលមើលរួចហើយរឿងកឋិនហ្នឹងហើយនៅមានអត្ថកថាទឹកដីវិនិច្ឆ័យដីកាទៀតអនុដីកាទៀតវាចូលជា20 30ក្បាលមានកន្លែងណាដែលព្រះអង្គនិយាយរឿងកឋិនហ្នឹងថាបុណ្យកឋិនទេនិយាយទៅរឿងកឋិនអវិធ័យកឋិនកម្មហើយរឿងបុណ្យនោះគឺត្រង់ថាអ្នកស្រុកចង់ជួយលោកប្រគេនជីវរតែប៉ុណ្ណឹងជាប់ប៉ុណ្ណាស់តែយើងនឹងតើកឋិនហ្នឹងស្អីកឋិនហ្នឹងស្អីត្រូវរៀបប្រម៉េចអីម៉េចហ្នឹងតើលោកតាជន់ក្រោយនេះទេលោករៀបខ្លួនលោកដល់ពេលអញ្ចឹងអាត្មាដឹងការប៉ັດក៏និយាយប្រាប់ញោមទៅថាអញ្ចឹងទេបើញោមជ្រើសរើសផ្លូវនោះក៏ធ្វើចង់ទៅស្អាតតែញោមទៅអញ្ចឹងណាដីកូនណាដែលដឹងថាខ្ញុំកណានិយាយអញ្ចឹងកុំខឹងទេទៀនព្រោះកណានិយាយតែការប៉ັດតាមអ្វីដែលមានមកអញ្ចឹងបើទៅចង់ខឹងខឹងព្រះទៅព្រះថាអញ្ចឹងកូនណាសួរការហែទៀនវស្សាមានទេសម័យពុទ្ធកាលវាចេះទេញោមខ្ញុំកុំឆ្ងល់ពេករឿងហែទៀនវស្សាហ្នឹងគឺអារឿងទៀនរឿងអីនេះណាព្រះអង្គបាននិយាយនៅក្នុងវិន័យខ្លះដែរនិយាយត្រង់ថានៅក្នុងសម័យចិត្តចូលវស្សាព្រោះខ្ញុំត្រូវដឹងចេះពេលដែលលោកមិនទាន់ចូលវស្សាលោកអាចដើរទៅនៅវត្តនេះទៅនៅវត្តនោះទៅនៅវត្តនេះទៅនៅវត្តនោះខ្ញុំយល់ទេដល់ពេលលោកដើរលោកអាចមានការចូលទៅសំណាក់ញាតសំណាក់មិត្តភ័ក្ដិលោកទៅវាបានទៀនបានបតិតវាបានជីវរបានបាយទឹកអីគ្រប់គ្រាន់តែដល់ពេលចូលវស្សាត្រូវនៅវត្តតែមួយចុះបើទៅនៅចំវត្តណាដែលវាខ្វះខាតធ្វើម៉េចបើដាក់ចិត្តទៅនៅកន្លែងនោះហើយដល់ពេលអញ្ចឹងព្រះអង្គបានប្រាប់ដែរថាមុននឹងចូលវស្សាណាគឺថាស្អែកចូលវស្សាថ្ងៃហ្នឹងមុនចូលវស្សានឹង2ទៅ3ថ្ងៃឬថ្ងៃហ្នឹងចាស់ឧទោសថាថ្ងៃនេះមិនទាន់ចូលវស្សាស្អែកចូលវស្សាដល់ពេលនោះណាបើសិនបើមានពួកអ្នកស្រុកណាគេប្រគេនសពុតជីវរត្រៀមប្រគេនសពុតសាដកដីកូនហើយកាលណាប្រគេន
អាសពុតប្រឡាស់នេះមួយសម្រាប់មួយទឹកពួក3ខែហ្នឹងឯលោមានសបងមួយទៅបានអីផ្លាស់ស្រាប់មួយទឹកវាមិនសមទេកាលថាសពុតសាដកសពុតចាំសពុតសាដកប្រគេនមុនចុះភាសាដល់ពេលអញ្ចឹងគេមិនប្រគេនតែសពុតហ្នឹងទេគេដឹងថាលោកនៅវត្តវាដូចតែនៅផ្ទះអញ្ចឹងមានអីអុចគេប្រគេនទៀនគេប្រគេនអីយ៉ាងដែរវាមានទៀនវាមានប្រេងព្រោះម៉ៃមុនវាប្រើប្រេងប្រើគោមគេមានអាចួររបស់គេប្រាប់អុចហៅគោមណាគេមានប្រេងមានទៀនអីយ៉ាងដែរទៀនរបស់គេនឹងមានគេមានកមូនធ្វើពីខ្មុំដូចតែយើងអញ្ចឹងគ្រាន់តែវាមិនល្អដូចយើងអញ្ចឹងណាសម្រាប់អុចនៅក្នុងរយៈពេល3ខែពួកលោកមិនដឹងទៅណាពេលណាដែលលោកខ្វះខាតលោកទៅបិណ្ឌបាតលោកទៅសុំទៀនពីអ្នកស្រុកយកមកអុចយ៉ាងដែរម៉ៃព្រះណាអញ្ចឹងអ្នកស្រុកគេក៏ប្រគេនមុនទៅហើយដល់ពេលអញ្ចឹងខ្មែរយើងហ្នឹងគាត់ធ្វើតាមហ្នឹងគាត់ចង់ប្រគេនគាត់ក៏នាំគ្នាហែឲ្យវាដូចគេថាវាក្រឹកក្រែកណាឲ្យវាអោឡារឹកអញ្ចឹងទៅក៏មានកម្មវិធីនិមន្តលោកមកទៀប្រគេនចង្ហាន់លោកឆាន់ឲ្យលោកសូត្រធម៌ស្ដាប់ហើយប្រគេនទៀនបាទមនុស្សជនទេជុំគ្នាយកទៀនហ្នឹងរួមគ្នាទៅដាក់វត្តហែទៅឲ្យវាក្រឹកក្រែកបន្តិចចុះចិត្តតែអញ្ចឹងខ្មែរយើងចុះចិត្តអ្វីដែលវាមើលទៅក្រឹកក្រែកណាមើលទៅវាញោមថាសិលេងខោយវាពិបាកអាត្មាដាក់នេះមើលទៅដូចថាវាមេតអកថកឯងអធកធមឯងភាសាអធកធមត្រូវប្រើញោមអាត្មានិយាយបើពួកកញ្ចក់ចុះកុំឲ្យទៅវិញឆ្ងាយដូចថ្ងៃមុនអាត្មាអង្គុយទៅសោចកម្មវិធីការវិធីមង្គលការរបស់តារាដែលទៅការញោមអីនេះញោមអីទៅទៅការនេះហ្នឹងញោមហ្នឹងដែលកំពុងដែលទៅការណាកម្មវិធីរបស់គាត់នឹងវាមានការចូលរួមរបស់មនុស្សច្រើនមានទាំងនាយករដ្ឋមន្ត្រីអីចូលរួមអញ្ចឹងហើយមានទាំងតារាមិត្តភ័ក្តិគាត់ចូលរួមហើយគាត់ចំណាយលុយកាក់ក្នុងការរៀបចំច្រើនមើលទៅវាសបើមដល់ពេលពេកគេទៅសេយកទៅផុសគេថាកម្មវិធីការហ្នឹងគឺអធិកអធមអាត្មាអង្គុយសោយអីញោមអធិកអធមហ្មងពេលថាអធិកអធមណាញោមវាមកពីពាក្យថាអធមិកៈអធិកៈអធមអធមិកៈហ្នឹងអធមមៈហ្នឹងយើងអានខ្មែរថាអាធមអាធមិកៈនេះណាយើងអានខ្លីថាអាធមដល់ពេលអធិកៈនេះយើងអានខ្មែរថាអធិកអធិកអាធមអាធមមៈហ្នឹងគេចង់និយាយថាវាអត់ត្រូវវាអត់ត្រូវធម៌ក្នុងកម្មវិធីនេះវាតកតងរឿងក្តីសោកតកតងរឿងយំស្រែកតកតងរឿងការសម្លាប់សត្វតកតងរឿងវិធីកម្មដែលអត់អត់បានជាសេរីណាវាមានតែរឿងយំស្រែកដោយសំឡេងស្រែកឃ្លានគេហៅថាអាធមមៈឬអាធមអាធមនឹងហៅសម្ដៅអញ្ចឹងតាសម្ដៅយកថ្ងៃបន់ស្លាប់របស់មនុស្សស្លាប់អីអញ្ចឹងវាមានការយំស្រែករបស់សាច់ញាតិវាមានអីការសម្ដែងក្តីអរោះឡាយអញ្ចឹងម្នាក់កើតទុកសោកសង្រេងហ្នឹងថាអាធមវិធីកម្មនេះអាធមដល់ពេលពាក្យថាអធិកវាសាបាលីថាក្រៃលែងចង់និយាយថានៅក្នុងថ្ងៃហ្នឹងមានរឿងសោកមានរឿងទុកសង្រេងហ្នឹងខ្លាំងណាក្រៃលែងណាគឺជាថ្ងៃដែលម្នាក់នាំគ្នាស្លុតចិត្តគេហៅថាអធិកអាធមដល់ពេលឯងមង្គលការវាត្រូវថ្ងៃសបាយថ្ងៃរកសេរីសុខស្ដីកម្មវិធីមង្គលការនេះដកអធិកអធមអាស្មាតើអើយនៅក្នុងរោងការហ្នឹងប្រហែលជាមានអ្នកយំស្រែកច្រើននេះឲ្យតាមើលបានទីគាត់ទៅសេអញ្ចឹងប្រើពាក្យអត់ត្រូវយើងប្រើពាក្យថាអូឡារឹកខ្មែរយើងជួយចាត់ធ្វើឲ្យអូឡារឹកភាសាបាលីហ្នឹងអូឡារឹកហ្នឹងយើងខ្ចីយកប្រើខ្មែរហ្នឹងគឺសំដៅយកថាវាល្អច្រើនផ្នែកអូឡារឹកណាបាទតែយើងមិនចង់យកទៀនទៅតែឯងទៅវត្តទេជុំគ្នាទៅបងប្អូនហែរួមគ្នាទៅស្ដាប់ធម៌ទេសនាជុំគ្នាទៅសូត្រមន្តសូត្រអីចឹងទៅគេហៅថាអធិកអធមកម្មវិធីអូឡារឹកចឹងណាយើងទៅអធិកអធមត្រូវឯណាខ្មែរយើងចិត្តអញ្ចឹងខ្ញុំបានជិះគាត់ហែសម័យព្រះមានតែរឿងយកទៅវត្តប្រគេនលោកមកគេខ្ជិលហែអី
បើអ្នកមានទៅគេទៅបែបបរិវារគេដូចនាងវិសាខាគាត់មានទាស័កទាស័យគាត់ច្រើនពេលគាត់ទៅវត្តហ្នឹងមានអ្នកជួយកាន់មានអ្នកជួយទូលមានអ្នកហែហោមរបស់គាត់យ៉ាងតិចណាក៏2 300នាក់ដែរអញ្ចឹងដល់ពេលគាត់ទៅទៅមើលទៅសម្បើមទៅព្រះគេលោកល្ងីល្ងីណាហើយគាត់ស្ដាប់ធម្មទេសនាពីព្រះទៅមិនមែនជាពិធីកម្មអីដែលព្រះថាត្រូវធ្វើអញ្ចឹងទេគាត់ថាពួកយើងរៀបខ្លួនឯងអីខ្លួនឯងខ្ញុំយល់ទេហើយហ្នឹងកុំប្រើពាក្យអធិកធម្មណាខ្ញុំបើធ្វើបើធ្វើកម្មវិធីរកមង្គលសេរីសុស្ដីយកតែប្រើពាក្យអធិកធម្មអាត្មាអង្គុយមើលញោមអញ្ចឹងអធិកធម្មថ្ងៃមង្គលការប្រហែលជាមានអ្នកស្រែកញោមច្រើនអ្នកហើយតាមមើលបាទអធិកធម្មយ៉ាងហ្នឹងអ្នកប្រើពាក្យខុសកូនណាផ្លិចច្រើនមកពីអវ័យទៀតមកវិញញោមដេកច្រើនហ្នឹងញោមខ្ជិលមើលសភើញោមខ្ជិលស្ដាប់ខ្ជិលត្រិះរិះខ្ជិលអីទៅផ្លិចច្រើនចាំថ្ងៃក្រោយចាំថាបកស្រាយឲ្យញោមអាត្មាផ្លិចដែរហ្នឹងសារជាប់នឹងប្រពៃនេះប្រទេសច្រើនអាចធ្វើឲ្យលំបាកក្នុងការធ្វើបុណ្យណាមួយនៅពេលបរិស័ទមិនទាន់យល់ញោមថាសលេងខ្សោយដាក់គៀកអីតាមិនគួរសលេងខ្សោយនេះឡាយម្ដងតែបានស្រួលទេអាត្មាអត់ទាន់មានអอฟហ្វិសផ្ទាល់ខ្លួនដាក់ឡាយទៅពីទៅពេះអញ្ចឹងបានអញ្ចឹងឯងជួនកាលឡាយក្រៅនាំឈើជួនកាលកដាវៀលជួនកាលក៏កលៀតគាត់ពូគាត់ឃើញថាញោមសំខាន់ស្ដាប់រឿងសំឡេងហើយទទួលបានការគិតអីចឹងទៅហើយរឿងការរៀបចំបោះអាត្មាវាលំបាកដែរចាំមើលថ្ងៃណាបានកន្លែងស្រួលចាំរៀបចំកន្លែងឡាយស្អាតបន្តិចពូអាការរៀបចំកន្លែងឡាយកន្លែងអីឲ្យវាស្អាតអីទៅណោនោះវាអាចតាក់ទាញណែញោមវាតាក់ទាញមនុស្សចូលមើលវាមិនតាក់ទាញអីទេគឺវាត្រង់ថាមនុស្សវាធ្ងន់នឹងរូបនៅក្នុងអភិធម្មបើ3ពុទ្ធនិយាយថាបណ្ដាលអារម្មណ៍ទាំងឡាយណារូបសំឡេងខ្លានរស់ផោតតពៈមានតែរូបទេជាអធិបតីអារម្មណ៍ខ្ញុំយល់ពីហ្នឹងហើយពុទ្ធថារូបជាអធិបតីអារម្មណ៍មនុស្សធ្ងន់រឿងរូបចង់និយាយថាមនុស្សភាគច្រើនគឺល្ងង់ធ្ងន់រឿងការមើលសបកសបកហ្នឹងធ្ងន់បំផុតអញ្ចឹងខ្ញុំបាននិយាយពុទ្ធថារូបជាអធិបតីនៃអារម្មណ៍តែបើយើងទៅឃើញយើងលខេលខាដូចមើលទៅដូចមិនអីដូចអត់សូវតំណងណាមើលទៅទោះជាមានការយល់ដឹងខុសត្រូវប្រាប់ទៅត្រូវចំណុចបែបណាក៏ដោយកម្រនឹងមនុស្សចាប់អារម្មណ៍តែបើមើលទៅតំណងរឿងភ្លឺរឿងស្អាតរឿងអីចឹងណាទទួលពីសញ្ញាបត្រការដឹងលឺពីមនុស្សភាគច្រើនអីចឹងផងទៅមានមុខមានមាត់ក្នុងសង្គមអីចឹងភាគច្រើនគេចាប់អារម្មណ៍មើលយ៉ាងហើយណាក៏ងាកភ្នែកទៅមើលដែរមិនចេះណាតែមើលទៅយើងលខេលខៈហ្នឹងពិបាកដែរព្រោះអធិបតីអារម្មណ៍ផ្នែកខាងរូបហ្នឹងវាទាញមនុស្សហើយអ្នកស្រុកយើងអញ្ចឹងផងអ្នកស្រុកយើងមិនមែនចាប់យកការយល់ដឹងជាធំទេឬកំណត់ជាធំទេគាត់ចាប់យករឿងរូបតែមើលទៅរូបដូចមិនសូវទៅណងគាត់ខឹងហើយអាត្មាមិនដឹងធ្វើម៉េចព្រោះខ្លួនឯងអាក្រក់អញ្ចឹងហើយឡាយមិនសូវបានល្អចាំមើលមានកន្លែងល្អចាំរៀបចំឡាយស្រួលបន្តិចថ្ងៃខ្លះទៅលេងផ្ទះញោមនៅឯវែងស្រេងនោះបានបន្ទប់គាត់ស្អាតមានកន្លែងគុយអីត្រឹមត្រូវមានមេឃមានអីច្បាស់លាស់ទៅឃើញញោមមើលច្រើនដែរ
ពេលពេលណាទៅឡាយក្លៀនជាងក្លៀនអីទៅយើងវត់ខ្ជិលមើលគាត់ក៏អត់យ៉ាងដែរឥឡូវដូចមិនមានញោមអីសួរទេខ្ញុំញោមអាចសាកសួរបានទេខ្ញុំអាត្មានឹងធ្វើការឡាយជាប្រហែល10នាទីថែមទៀតសំរួលរបស់ញោមខ្លះគាត់សួរមិនចង់បានឆ្លើយគាត់ទេគាត់សួរវែងឆ្ងាយធ្វើមិនអស់កលេសអីចឹងនឹងនិយាយមិនអស់កលេសបើអាត្មាអត់អស់ដែរដាក់ពី3ម៉ាត់ទៅស្មើអស់កលេសហ្នឹងបកស្រាយថាមិនញោមសួរធ្វើមិនអស់កលេសទៅសួរអ្នកត្រាស់ដឹងនោះມັນពួកគាត់ឆ្លើយកើតសូមដឹកគុណជួយបកស្រាយចំលោកទេសនាបែបកំ pl ែងរវល់វល់មិនឈប់មួយថ្ងៃមួយថ្ងៃ4 5រោងតាការបោះតន័យបែបនេះចូលទៅក្នុងសង្គមតាសង្គមយើងទៅជាយ៉ាងណាសង្គមយើងគឺទៅជាសង្គមកំ pl ែងនោះឯងសង្គមអញ្ញែអញ្ញៃដឹងណាខុសណាត្រូវញោមលើកឡើងនោះមិនខុសទេញោមអ្នកចូលរួមមើលញោមមើលពីសំណួររបស់គាត់គាត់លើកឡើងមិនខុសទេស្រុកយើងគឺវាសបោមនុស្សដែលអត់បានការនឹងច្រើនមានពេលខ្លះពីដើមឡើយសង្ឃឹមទៅលើស្ដាច់ខ្មែរយើងរស់នៅសង្ឃឹមលើអ្នកដឹកនាំពីដើមណាអូយតាអ្នកដឹកនាំល្អមកលុបត្រជាក់ទៅយើងក៏ស្រួលដែរដល់ពេលពឹងលែងបានគាត់ថាពឹងណាពឹងវិរៈបរោះស្នេហាជាតិដល់ពេលវិរៈបរោះស្នេហាជាតិនោះមិនទាន់ងើបនឹងនៅណាយូរយូរមាន1មាន2បយលអ្នកស្រុកគុំឈ្នះដល់ពេលនឹកថាបើមិនបានពឹងអ្នកស្នេហាជាតិទេនិយាយស្ដាប់នេះមិនបានពឹងលោកព្រោះពាក្យច្រើនអ្នកស្រុកស្ដាប់លោកដល់ពេលមកប៉ះលោកនេះដូចអាកយអាក្រឹមដូចញោមកយញោមក្រឹមឆ្លំហៅអាពួកគេហៅតែអញ្ចឹងដូចអ្នកកផ្លែដូចពាក់មីលះណាមិនគ្រប់គ្នាមិនដឹងជាស្អីលោកទេមួយថ្ងៃមួយថ្ងៃនិយាយបានទៀតបើយើងនិយាយលោកហ្នឹងលោកចាប់ដើមថាយើងនឹងចំណែនយើងឈ្នានេះនិន្ទាហើយលោកក៏ត្រឡប់បកមកវិញថាយើងវាមិនល្អដែរវានៅខ្វះខាតដែរលោកនិយាយត្រូវដែរពួកយើងវាមិនគ្រប់ជ្រុងជ្រោយណាលោកក៏មិនគ្រប់ហើយយើងក៏មិនគ្រប់គ្រាន់តែថាយើងឃើញកន្លែងណាដែលវានាំទុកខ្លាំងពេកយើងក៏និយាយប្រាប់ទៅថាមិនកើតទេអង្គុយចាំតើតអ្នកគ្រប់ដូចគ្នាមកប្រាប់មិនបានញោមឯងថាអាត្មាញោមឯងគ្រប់នៅអញ្ចឹងណាអង្គុយតែយ៉ាងគ្មានទេត្រូវណាគ្រប់ខ្ញុំឃើញស្រុកខ្មែរមានណាមួយគ្រប់ភាសាដែលគេចំណាំនិយាយថា perfect មានណាគេមួយដែលវាគ្រប់ជ្រុងជ្រោយដូចប្រពុតវាអត់ហើយរងចាំអ្នកអញ្ចឹងដែលមកនិយាយគ្នាភាសាខ្មែរយើងគេនិយាយចុកមកទៅវិញហើយលៀងកោតខ្លួនឯងជ្រះសិនទៅកុំទាន់លៀងគេលោកក៏ដឹងស្អីដែរដល់ពេលអញ្ចឹងទៅអាយើងនេះវាចិត្តទន់ដែរគេនិយាយត្រូវដែរអញវាមិនទាន់ជ្រះដែរទៅលៀងឲ្យគេមកខ្លួនឯងលៀងទាន់អស់មកអ្នកខ្ជិលមកខ្ជិលកទៅអញ្ចឹងទៀតវាតោះយើងជំនះថាអេកណាលៀងក៏មិនទាន់ជ្រះបងឯងក៏មិនទាន់ជ្រះប៉ុន្តែយើងលៀងប្រមគ្នាទៅណាយើងជួយគ្នាលៀងទៅលៀងមកអញ្ចឹងបើថាបើយើងគិតអញ្ចឹងអាចនឹងនិយាយគ្នាបានខ្លះលោកនិយាយមកអំពីលោកដឹងថាអ្នកស្រុកអត់ខ្វល់ទោះជាលោកនិយាយអីក៏អ្នកស្រុកដឹងស្ដាប់និយាយតាក៏ដឹងអីខ្ញុំដឹងតែទៅផ្ទះបើទៅសំដែងធัวប្រាប់និយាយតាម្ដងអាត្មាបាននិយាយមួយញោមទេបើញោមរៀងក្មេងញោមល្មមដែលមានការស្ដាប់ច្រើនអីច្រើនអញ្ចឹងណាយុវជនអញ្ចឹងនិយាយនេះស្រួលពួកយុវរៀនសូត្រដូចលោកដូចគ្នានិយាយស្រួលបើទៅសំដែងធัวទៅតាមរោងបនខ្មៅជាមួយយាយតាហ្នឹងសំដែងធัวប្រាប់គាត់តាមមកក្រេហ្នឹងអស់អាយុសង្ខារប្រហែលជាមួយឆ្នាំ
ដូចអ្នកជក់បរិយគេថាមកកញ្ចក់អស់ប៉ុន្មាននាទីនិយាយពីពិបាកចាប់ផ្ដើមនិយាយបានមីក្រូនគាត់ចាប់ផ្ដើមចែកគ្នាញ៉ៃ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 ដឹងពីរឿងអីរបស់គាត់ទេអូយលោកយាយលោកតាតែចែកគ្នាដល់ពេលយើងនិយាយទៅគាត់ចាប់ផ្ដើមស្ងាត់ហ្នឹងគាត់មិនដឹងជាស្អីគាត់ទៅផ្ទះទៅបិទភ្នែកទៅត្មឹងត្មឹងត្មើយដូចថាវាដូចអត់មានអីអារម្មណ៍ក្នុងខ្លួនអញ្ចឹងនិយាយនិយាយព្រួយទៀតញោមយល់អត់ញោមអាសួរញោមយល់អត់ញោមហើយជា5ដងឯងមិនគាត់តបយល់ផ្លាស់ទៅគាត់ញឹមទៅដូចគុណតែប៉ុណ្ណាគាត់យល់មិនយល់និយាយអញ្ចឹងទៅកន្លះម៉ោងឬមួយម៉ោងអញ្ចឹងទៅចង់ក្រោយសួរគាត់មិនដែរញោមស្ដាប់បានអត់បានតែញឹមក៏ហើយទៅតាំងត្រង់ហ្នឹងនិយាយចំពោះពួកគាត់ដែលគាត់ចាស់ទៅហើយគាត់តិចបើគាត់ស្ដាប់មិនសូវឮហើយគាត់គិតមិនទាន់យើងនិយាយញាប់ហ្នឹងភាសារបស់យើងបែបសម័យហើយយើងនិយាយបែបញាប់ញាប់និយាយបែបកំហោកអីផងទៅគាត់រឿងភ័យភ័យមើលទៅដូចផ្អើលផ្អើលផងអាត្មាសំដែងធម៌មួយនិយាយនិយាយគាត់ផ្អើលផ្អើលទាំងអាចារ្យទាំងអីរឿងផ្អើលផ្អើលគាត់របៀបដូចមិនដឹងរបៀបដូចលែងស្ដាប់យើងបានវាឡាយតែភ័យប្រហើយប្លែកលោករស់រឿងពូតែឃើញគាត់រៀងរីមេនទេអាត្មាថាញោមស្ដាប់អត់ស្ដាប់ស្ដាប់បានបានញោមជួនកាលទៅក៏មានការស្ដីឲ្យទៀតពួកអ្នកផឹកស៊ីបែរនោះទៅទាំងអ្នកផឹកស្រ័យមិនស្ូវបានផឹកទេឲ្យតែសំដែងគាត់ថាមិនគាត់ខ្លាចយើងមិនតែគាត់ផឹកវាពិបាកវាពិបាកផឹករស់សោយរស់អីមិនឃើញលោកកោកកោកកោកទៅវាផឹកស្រាវាមិនស្រួលអត់ទៅអត់បានផឹកទេតែស្មារតីសំដែងធរអញ្ចឹងទាំងទាំងយាយទាំងតាទាំងអ្នករៀបចំស៊ីបាយនោះក៏ត្រូវជប់សិនដែរគួយស្ដាប់អស់គ្នាសិនបានស៊ីកើតស៊ីចូលផឹកក្រៅកុំកើតដែរព្រោះយើងដាក់មីក្រូនិយាយលឺៗផងនោះទៅអញ្ចឹងពិបាកអារម្មណ៍ក៏មិនសូវល្អដឹងតែគេនឹងទាស់ចិត្តមិនអីមិនឲ្យស្ដាប់មិនអញ្ចឹងប៉ុននឹងទេបានតែម្ដងទេស្រុកហ្នឹងលើក្រៅបែបលែងបានទេហើយបើតែនិយាយមួយញោមនេះស្រួលញោមបើនិយាយមួយញោមប្រាប់ញោមនេះស្រួលជាងនិយាយភាសាបែបហ្នឹងស្រួលបើទៅទេសនាប្រាប់លោកយាយលោកតាហ្នឹងអាយុខ្លីមិនឆាប់ទេពិបាកគាត់មិនសូវចេះស្ដាប់យើងយើងក៏មិនសប្បាយចិត្តគាត់ហ្នឹងក៏មិនដឹងយ៉ាងម៉េចណាពិបាកដែរដល់ពេលលោកអត់គិតខុសរឿងគិតត្រូវគិតតែពីរឿងឲ្យអ្នកស្រុកសោចហូរសប្បាយអញ្ចឹងរកការកប់ចិត្តអញ្ចឹងជួនកាល10 20ក្រែទេរឿងកឋិនតែមួយហ្នឹងយ៉ាងម៉េចវាស្រុកយើងនិយាយខ្លីទៅថាវាវល់ហ្នឹងឯងញោមបើសិនតែមានការនិយាយបែបហ្នឹងច្រើនទៅវល់វល់វល់មិនដឹងរកការពិតអីឃើញគាត់លើកពីបញ្ហាហ្នឹងមកត្រូវញោមមិនមែនគាត់ចេះថាទេវាភាពជាក់ស្ដែងអញ្ចឹងមែនអាត្មាទូស្គាល់កន្លែងហ្នឹងពូឃើញដែរនឹងឃើញភ្នែកភ្នែកអ្នកស្រុកយើងវល់វល់និយាយគ្នាមិនសូវស្ដាប់បានទេប្រកាន់ច្រើនប្រកាន់ច្រើនមានអ្នកច្រើនអីយ៉ាងទៀតដោយសារតែរឿងស្ដាប់រឿងកំ pl ែងកំ pl ែងហ្នឹងវាមិនមែនឲ្យយើងនឹងសោកសៅមិនអាចនិយាយភាសាលេងសើចខ្លះទេញោមរឿងការនិយាយនោះវាលេងតែពួកព្រះរហន្តទេដែលពួកលោកអត់មានណាចិត្តកំ pl ែងលេងសើចតែមនុស្សធម្មតាអីធម្មកថាក្ដោយលោកអ្នកបុសក្ដោយវានៅតែមានការនិយាយបែបអារម្មណ៍កំសាន្តអីយ៉ាងមានខ្លះដែរមួយម៉ាត់កង្កអីយ៉ាងសើចអីយ៉ាងបន្តែការនិយាយការពិតនេះជារឿងសំខាន់ណាស់ដល់ពេលយើងបដោតទៅរឿងឲ្យអ្នកស្រុកសោចអញ្ចឹងវាបានតែអ្នកស្រុកសោចទៅបរិស័ទហ្នឹងដឹងតែពីសោចចេះអីគាត់សោចតិចសោចបើទៅសួរថាញោមអញដឹងអីខ្លះហើយមានស្វាងកន្លែងណាខ្លះទេកើតសធាទេជ្រះថ្លានោះជ្រះហ្នឹងណាកំចាត់បងនៅវិជ័យកឆានោះជ្រះហ្នឹងមានជ្រះខ្លះនៅអត់ដូចតែដើមចឹងថ្វាយបង្គំគុណម្ចាស់សូមបកស្រាយអំពីការដែលមនុស្សចំនួនគ្នាហើយមិនឈ្នះមិនចាញ់ហើយទៅស្បត់មុខព្រះតើត្រឹមត្រូវទេ
ខ្ញុំទៅស្បត់មុខព្រះតែខ្ញុំព្រះណាមានព្រះមានកាត់ក្តីណាព្រះអង្គប្រេតនៅពៀនបាត់ហ្នឹងខ្ញុំត្រូវដឹងសិនដឹងពីរឿងព្រះសិនព្រះអង្គប្រេតនៅពៀនហើយពេលថាប្រេតនៅពៀនអត់មានថ្មីទេប្រេតនៅពៀនហ្នឹងគឺខំពីស្លាប់ស្លាប់ភាសាបាលីគេថាមរណៈមរណៈហ្នឹងដោយអត្ថបែកបែកហើយមានវិញបែកហើយមានវិញចង់និយាយថាភពកំណើតអាចមានតទៅរបៀបដូចយើងស៊ីក្របស្វាយហើយយើងកប់ទៅក្នុងដីក្របស្វាយវាបែកវាខ្ទេចវាខ្ទេចកន្លះខែក្រោយវាស្អុយអស់ហើយប៉ុន្តែអាចថា4 5ឆ្នាំក្រោយវាមានផ្លែស្វាយមួយនៅចុងវាមានសាច់មានរសជាតិថ្មីប៉ុន្តែវាមិនផុតពីអាចាស់ទេវាមានពូជវាទៅគេហៅថាមរណៈមរណៈគឺរបៀបហ្នឹងមានហើយកើតមានហើយកើតបែបវិលជុំនេះជ្រុះជ្រុះហើយដុះជ្រុះហើយដុះគេហៅថាវិលជុំវត្តដាក់រង្វង់ប៉ុន្តែរឿងបរិណពានមានថាវាបាត់ពូជរបៀបដូចញោមស៊ីក្របជីស្វាយហើយញោមយកមកជុលទៅចាក់ខ្លែរបស់វាចាក់កំទេចអាពូជវាដល់ពេលយើងកប់ទៅក្នុងដីទៅរលីងម្ដងចប់ហ្មងអត់មានការដុះទេបងប្រេតនៅពៀនទៅហើយយើងទៅឆ្លោះគ្នាទៅកាត់ក្តីមុខព្រះអីវាត្រូវទេរឿងទៅរមុខព្រះនោះបងណាទៅកាត់ក្តីឲ្យយើងនោះបើណារឿងការសម្បត់ដូចថាយើងស្បត់ທາງបើខ្ញុំបែបនឹងមែនសូមឲ្យខ្ញុំយ៉ាងនេះយ៉ាងនោះវាអាចមានដែរវាអាចមានពីខ្ញុំវាអាចទៅទួលផលដែរពេលដែលយើងនិយាយពាក្យមិនពិតប្រទះនឹងរឿងពីដែរតាអារឿងចេះតែស្បត់ហ្នឹងណាខ្លួនឯងកុហកអញ្ចឹងអាការកុហកហ្នឹងដែលស្បត់បែបកុហកខ្លួនឯងបានធ្វើតែខ្លួនបានធ្វើខុសថាបានខុសស្បត់ឲ្យយ៉ាងនេះស្បត់ឲ្យយ៉ាងនោះប្រមាថដែលចេះតែយល់ថាវាមិនអាចទេអញនិយាយទៅគ្មានអាណាធ្វើអីអញកើតវាអាចមានពីខ្ញុំពីត្រង់ណាពីត្រង់ថាពេលដែលយើងបានធ្វើមែនយើងបំផ្លាញគេមែនយើងទៅកុហកចំពោះមុខណាមួយថាខ្លួនឯងមិនបានទេណាអារឿងអាចិតបែបកុហកបែបហ្នឹងគេហៅថាអពុសលអាតាតាំងចិត្តបែបហ្នឹងអញបឆោតគេសិនអញកុហកថាយ៉ាងនេះយ៉ាងនោះព្រោះអ្នកទៅស្បត់នៅក្នុងសភាអញ្ចឹងស្បត់ចំពោះបលាំងបោះស្ដាច់អញ្ចឹងណាថាចូលកានការងារប្រទេសទៅនឹងប្រព្រឹត្តឲ្យត្រឹមត្រូវអញ្ចឹងចេះតែស្បត់ហើយទេវតាឯណាមានចេះស្បត់ទៅវាអាចប្រទេសអាពាព្រោះអារឿងពេលដែលយើងតាំងចិត្តកុហកបែបហ្នឹងវាជាអកុសលខ្ញុំយល់ទេអកុសលហ្នឹងវាមានផលរបស់វាគ្រាន់ថាវាមិនអាចប្រកាសភ្លាមក្នុងពេលឥឡូវឧបមាដូចយើងជន់ភ្លើងអញ្ចឹងអារងើកភ្លើងដែលវាមានផេះនៅពីខាងក្រៅនោះគេដុតរួចហើយគេទុកចោលយើងវាជន់ទៅមកផាច់ហ្នឹងវាអត់តាន់ក្តៅទេជន់ទៅធម្មតាជន់ទៅធម្មតាខ្ញុំសាក់រត់កាត់ភ្លើងទោះជាភ្លើងនឹងកំពុងឆេះក៏ដោយខ្ញុំរត់មកប្រុចទៅអត់មានក្តៅទេអត់មានក្តៅទេធម្មតាភ្លើងណាដូចខ្ញុំជន់ខ្ញុំជន់ភ្លើងអត់តាន់ក្តៅទេតែចាំមើលមករយៈក្រោយតែមើលវាឈុលក្តៅដល់ខួរឆ្អឹងការឲ្យផលរបស់បាបកម្មនិងកុសលកម្មនឹងរបៀបអញ្ចឹងវាមិនអាចថាដូចយើងទិញហុចឲ្យបានមកវិញអញ្ចឹងអត់ទេរឿងចិត្តអកុសលនោះបែរវាមានវានឹងវិលឲ្យផលក្នុងពេលខាងមុខអញ្ចឹងណាវាអាចនឹងប្រទះអញ្ចឹងដែរព្រោះយើងសាងហេតុរបស់វារឿងអកុសលនេះវាអាចមានអញ្ចឹងការស្បត់យ៉ាងនេះយ៉ាងនោះអាចមានតែឥឡូវអាត្មានិយាយបើកបង្ហាញឲ្យច្បាស់ជាងនឹងទៅទៀតពីរឿងពីបច្ចុប្បន្នកុំនិយាយពីរឿងវែងឆ្ងាយឧទាហរណ៍ថាញោមហើយនឹងអាត្មាជាបងប្អូនគ្នានៅក្នុងគ្រួសារតែមួយញោមបានធ្វើកំហុសទៅលើពួកញាតិទៅលើបងប្អូនផ្សេងផ្សេងគេប្របាញ់តាឡាបញ្ជាយកដីបងប្អូនអញ្ចឹងណាប៉ុន្តែចេះសោកចេះប៉ាន់ទៅថាខ្លួនឯងបានធ្វើញោមបានសាងក្តៅភាពក្តៅក្រហាយដល់បងប្អូននៅជុំគ្នាគេយករបស់ណាមួយប៉ុន្តែដល់ពេលគេមកសួរនាំរឿងការពិតហើយតែគេចាប់ជើងបានបបួលនេះស្បត
ដល់ពេលស្បត់កន្លែងណាអូទៅស្បត់មុខម៉ែអញ្ចឹងយកម៉ែធ្វើសាក់ស្័យអញ្ចឹងណាបើខ្ញុំមកបានធ្វើយ៉ាងម៉ែសុំឲ្យយ៉ាងនេះយ៉ាងឲ្យនោះចេះកុហកព្រោះគាត់ថាម៉ែមិនដឹងបើណាចៃដតអីម្ដាយដឹងមកស្បត់ចំពោះមុខម្ដាយម្ដាយអាចដឹងឬថាបើមិនម្ដាយដឹងមានអ្នកផ្សេងផ្សេងដែលគេដឹងរឿងយើងហើយយើងចេះស្បត់ដល់មុខគេខ្ញុំចេះខ្ញុំយកទាំងតែមានអ្នកដឹងបែបហ្នឹងគង់ប្រទេសរឿងថ្ងៃណាមួយទៅអាពួកអ្នកដឹងទាំងឡាយហ្នឹងគេឃើញយើងវាអក្រក់នោះឃើញយើងវាអត់ត្រូវដូចថាវាទាស់ចិត្តឯងអានេះមិនកើតទេធ្វើបាបគេហើយណាបើប្រសិនណាវាទទួលការប៉ិនវាព្រមទទួលកំហុសអាចនឹងលើកលែងឲ្យប៉ុន្តែពេលវាកុហកភ័យពេកទ្រាំបានឯងមួយយ៉ាងទៅអាណិតអសូរដល់អ្នករងគ្រោះអញ្ចឹងគោទៅតាមរោគរឿងយើងទៅអញ្ចឹងណាស្បតហើយថ្ងៃក្រោយ2 3ថ្ងៃក្រោយគេដឹងរឿងប៉ិនប្រទេសហ្នឹងរឿងគុកច្បាក់អញ្ចឹងមកថែមមួយជាន់ទៅលើនឹងទៀតពីបតនៃការកុហកញុះញង់អញ្ចឹងបើទទួលយកការពិតថាខ្លួនឯងខុសអាចនឹងស្រាលតែដល់ពេលកុហកគេមួយជាន់ទៀតគេថាបំពេញកុហកតឡាការកុហកមេធាវីកុហកអញ្ញាចៅក្រមកុហកអីចំពោះមុខរដ្ឋាភិបាលអញ្ចឹងទៅអានឹងប្រទេសនឹងច្បាប់មួយជាន់ទៀតអាត្រង់ហ្នឹងដែលយើងថានេះពីណាបើគុំទៅធ្វើអញ្ចឹងអត់អីមិនដល់ប៉ុណ្ណឹងបើរឿងកុហកហ្នឹងมันមានពីវាធ្វើអញ្ចឹងវាអាចនឹងប្រទេសអញ្ចឹងយមប៉ុន្តែគុំទៅមុខព្រះមានឯណាព្រះអង្គព្រះនៅពីនេះទៅដឹងអីទៅស្បត់មុខម៉ែគេលោម៉ែដឹងម៉ែជួយដោះស្រាយឲ្យពុកកណាសោតេធរព្រះស្ដោះគេបែបណាលបងកូនណាក៏ចេះពីគាត់ខ្លះដែរគាត់អីហ្នឹងកូនណាមិនដែរសោតធរនោះព្រោះស្ដាប់ធរសោតមិនបានផងព្រះអង្គត្រាស់ថាមនីលវិខុទាំងឡាយតថាគតអនុញ្ញាតឲ្យវិខុនោះត្រូវបានគេស្គាល់ថាជាអ្នកមានបុណ្យបារមីពុនពេកត្រង់នឹកតូចប្រតិទុកដាក់លើការធ្វើដំណើរទៅកាន់ទីដែលព្រះអង្គត្រាស់មរិយវិខុទាំងឡាយតថាគតអនុញ្ញាតឲ្យវិខុត្រូវបានគេស្គាល់ថាជាអ្នកមានបណ្ឌបារមីជាពុនពេកឥឡូវចេះចោះញោមអធិស្ឋានផងអាត្មាឡាយនិយាយមកក៏ច្រើនដែរចាំពេលក្រោយទៀតញោមសំណួររបស់ញោមមិនត្រូវបាត់ទេពូអាត្មាតែងតែត្រឡប់ទៅមើលសំណួររបស់ញោមហើយចំណាំទុកថ្ងៃណាមួយលើកមកនិយាយស្ដាប់គាត់ថាអាចញោមមិនដឹងខ្លួនអញ្ចឹងណាចម្រើនពរលាញោមប្រុសស្រីមិនដឹងចោះនមស្ការលោកម្ចាស់គ្រូព្រះអង្គ